បាទខ្ញុំកណាខ្ញុំបាទអ៊ំកុសលសូមអនុញ្ញាតក្រាបថ្វាយបង្គំព្រះតារានុតរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈកណាគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈក៏ដូចជាគោរពជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តស្ដាប់វិទ្យុ VOFM ទាំងក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសទាំងអស់បាទជាទីនឹករលឹកជាថ្មីមកកាន់ការផ្សាយផ្ទាល់កម្មវិធីរាត្រីរន្ធត់ជាថ្មីម្ដងទៀតសម្រាប់ខែថ្មីនេះកូនណាដែលបងប្អូនកំពុងតែតាមដានស្ដាប់នេះតាមរយៈវិទ្យុផ្ទាល់តែម្ដងក៏ដូចជាការផ្សាយរបស់យើងតាមរយៈ website ដែលយើងផ្សាយតាមអ៊ីនធឺណិតដែលបងប្អូនកំពុងតែតាមដានស្ដាប់នៅក្រៅប្រទេសផងដែរហើយនឹងការផ្សាយ live តាមរយៈ page Facebook របស់ Video FM យើងបាទផ្លូវការកណាពីកម្មវិធីរាត្រីរន្ធត់សម្រាប់រាត្រីនេះគឺយើងជួបគ្នានាការផ្សាយផ្ទាល់សម្រាប់ការផ្សាយផ្ទាល់នេះយើងនឹងមានអ្វីដែលថ្មីប្លែកជំរាបជូនលោកអ្នកកញ្ញាដែលមានជំនឿទៅលើរឿងរ៉ាវព្រលឹងវិញ្ញាណអមនុស្សព្រាយខ្មោចអសុរកាយឬក៏អភិនិហាណាមួយដែលកើតមាននៅក្នុងសង្គមខ្មែររបស់យើងយើងជាខ្មែរតែងតែមានជំនឿទៅលើការសែនព្រេនបន់ស្រន់ការចូលនៅអរុកអរិយតាទេវតាខ្មោចព្រាយបិសាចជាដើមកណាអញ្ចឹងរាត្រីនេះយើងនឹងលាតត្រដាងជាមួយគ្នាហើយក៏ភ្ជាប់ការនិមន្តចូលរួមនឹងទូរស័ព្ទចូលរួមផងដែរប្រសិនបើលោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ឬក៏កណាគុណម្ចាស់ប្រសងគ្រប់ព្រះអង្គមាននឹងការពិតក៏អាចចូលរួមនិងនិមន្តចូលរួមដើម្បីចែករំលែកនឹងការពិតនេះបានកណាស់លេខទូរស័ព្ទនៅក្នុងកម្មវិធីរបស់យើងគឺយើងមាន2ប្រព័ន្ធសម្រាប់ការចូលរួមបាទប្រិមិត្តអាចទំនាក់ទំនងមកកាន់កម្មវិធីលេខទូរស័ព្ទប្រព័ន្ធស្មាត0666610055ប្រព័ន្ធទូរស័ព្ទដៃសេខាតគឺ0996610055099ក៏បាន016ក៏បានដែរ66 10គុណនឹង55កណ្ដាអញ្ចឹងសម្រាប់រាត្រីនេះគឺយើងជួបគ្នានាការផ្សាយផ្ទាល់ដែលត្រូវនឹងរាត្រីថ្ងៃទី10កើតខែស្រាបឆ្នាំកុលឯកសារពុទ្ធសករាជ2563ក៏ត្រូវនឹងរាត្រីថ្ងៃសៅរ៍ទី10ខែសីហាគ្រិស្តសករាជ2019
ណាអញ្ចឹងសម្រាប់រាត្រីនេះយើងនឹងទទួលស្វាគមន៍ការចូលរួមនិងនិមន្តចូលរួមពីប្រិមម្នាក់ស្ដាប់យើងដែលកំពុងតែតាមដានស្ដាប់ការអបផ្សាយផ្ទាល់សម្រាប់រាត្រីនេះបាទនៅក្នុងនោះផងដែរយើងបានបែកពីអារម្មណ៍ប្រិមម្នាក់ស្ដាប់នឹងមួយរយៈពេលដោយសារយើងបានត្រៀមនៅក្នុងការផ្សាយផ្ទាល់ថ្មីសម្រាប់ខែថ្មីជូនទៅដល់លោកលោកស្រីកញ្ញាប្រិមម្នាក់ស្ដាប់ក៏ដូចជាបងប្អូនកម្មករកម្មការនីបានដែលតែងតែគ្រប់គ្រងតាមដានស្ដាប់អំពីរឿងរ៉ាវពិតទៅលើព្រលឹងវិញ្ញាណនេះបាទបងប្អូនប្រិយមិត្តស្ដាប់ជាទីមេត្រីសម្រាប់រាត្រីនេះគឺយើងមាននៅរឿងពិតដើម្បីឲ្យចែករំលែកទៅដល់លោកអ្នកកញ្ញាឲ្យបានដឹងនិងបានជ្រាបហើយអាចពិចារណាបានអ្វីដែលជាទួលេខដែលយើងទទួលបានបាទពីការស្រាវជ្រាវក៏ដូចជាពីការដែលយើងទទួលបានពីព័ត៌មានផ្សេងផ្សេងមកកាន់កម្មវិធីរបស់យើងនេះបាទយើងដឹងហើយថានៅក្នុងប្រជាជាតិកម្ពុជារបស់យើងគឺបងប្អូនកម្មករកម្មការនីជាច្រើនដែលលោកបាននឹងកំពុងបំពេញកិច្ចការងាររៀងរៀងខ្លួននៅតាមរោងចក្រសហគ្រាសរបស់ខ្លួនជាច្រើនបាទដែលមានសប្តាហ៍នេះហើយយើងក៏ទទួលបាននៅព័ត៌មានដែលកម្មករកម្មការនីយើងបានចែករំលែកមកកាន់កម្មវិធីក៏ដូចជាបណ្ដាសារព័ត៌មានផ្សេងផ្សេងផងដែរនោះនេះយើងទទួលបានព័ត៌មានថាកន្លែងការងារក៏ដូចជារោងចក្ររបស់គាត់នឹងពេលខ្លះមានព្រលឹងវិញ្ញាណដែលយើងអាចនិយាយបានថាពពួកខ្មោចបាទបងប្អូនប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទមិនត្រឹមតែប៉ុណ្ណោះទេអ្វីដែលយើងទទួលបានគឺយើងបានឃើញហើយតាមរបាយការណ៍របស់ក្រសួងការងារក៏ដូចជាទិន្នន័យរបស់ក្រសួងការងារនៅក្នុងឆ្នាំ2018កន្លងទៅហ្នឹងគឺមានកម្មករជាច្រើនពាន់អ្នកដែរបានដួលសន្លប់កាលណាការដួលសន្លប់នេះបើយើងនិយាយអំពីតត្យភាពពិតជាក់ស្ដែងវាអាចថាបរិយាកាសការងារសុខភាពរបស់បងប្អូនកម្មករកម្មការនីផ្ទាល់បាទដែលมันជាអំណោយផលបាទកលៃការងារมันសូវជាសម្បូរខ្យល់អុកស៊ីសែនបញ្ហាកណាត់គីមីអីជាដើមបាទអាចថាធ្វើឲ្យគាត់មានការដួលសន្លប់ប៉ុន្តែអ្វីដែលយើងទទួលបាននោះកលៃខ្លះក៏យើងបានដឹងការនិយាយតតគ្នាក៏ដូចជាអ្នកដែលធ្លាប់ជួបនៅព្រឹត្តិការណ៍នោះគឺមានការលងឬក៏ព្រលឹងវិញ្ញាណដែលធ្វើឲ្យគាត់ភ័យរន្ធត់ឲ្យតគ្នាតែម្ដងបាទអញ្ចឹងអ្វីដែលកម្មវិធីរាត្រីរន្ធត់យើងចង់លើកឡើងនៅក្នុងរាត្រីនេះក៏មានកម្មករកម្មការនីមួយចំនួនដែលគាត់បានជួបណាបងប្អូនប្រិយមិត្តអ្នកស្ដាប់បាទការដួលសន្លប់នឹងគឺតេតិនតឹងព្រលឹងវិញ្ញាណខ្មោចនេះដែលព្រលឹងវិញ្ញាណនឹងតេតិននឹងជាពិសេសអ្នកតាដែលយើងហៅថាជំនាញណាជំនាញធម្មតាការរស់នៅរបស់យើងនៅតាម
បណ្ដាផ្ទះយើងតែងតែហៅថាជំនាញផ្ទះនៅទីកន្លែងទីតាំងធ្វើការយើងហៅថាជំនាញធ្វើការបាទនៅកន្លែងរោងចក្រគឺមានជំនាញរោងចក្រសំបីតែនៅក្នុងរថយន្តដែលបងប្អូនប្រជាពលរដ្ឋខ្មែរយើងខ្លះជំនឿក៏គេថាមានជំនាញរថយន្តដែរបានតែថាជំនាញឡានជំនាញអីចឹងទៅព្រោះទាំងអស់នេះពពួកអមនុស្សនេះគឺជាអ្នកដែលថែរក្សាទេក៏ប៉ុន្តែនៅពេលដែលមនុស្សយើងឃើញឬក៏ធ្វើឲ្យមនុស្សយើងឃើញក្នុងរូបភាពណាមួយគួរឲ្យខ្លាចទៅវាប៉ះពាល់ទៅដល់ផ្លូវអារម្មណ៍កណាអាហ្នឹងវាជាចំណែកមួយណាបងប្អូនបាទអញ្ចឹងតាមការបញ្ជាក់អំពីកម្មកតកម្មការនីយើងដែលគាត់បានជួបនៅរឿងរ៉ាវនេះណាថាជំនាញកលែងធ្វើការគាត់ហ្នឹងជំនាញរោងចក្រគាត់ហ្នឹងឬក៏អ្នកតាដែលកាន់នៅទីហ្នឹងមិនសប្បាយចិត្តកាលនេះគាត់ផ្ដល់ព័ត៌មានមកណាចំពោះតកែហ្នឹងគឺថាតកែរោងចក្រហ្នឹងធ្វើឲ្យជំនាញរោងចក្រហ្នឹងមិនសប្បាយចិត្តបាទឬក៏កម្មកតហ្នឹងដែរគាត់នឹងឆុងឆាងបានន័យថាកំបើខើជាពិសេសចិនអីចឹងឧទាហរណ៍ធ្វើឲ្យជំនាញនឹងមិនសប្បាយចិត្តបាទហើយអាចធ្វើឲ្យឃើញនេះឃើញនោះអីចឹងទៅព្រោះនៅលើទឹកដីខ្មែរយើងហើយខ្មែរយើងលោកអ្នកកញ្ញាជឿហើយរឿងរ៉ាវអភិនិហាដែលយើងអាចហៅថាអាគមសមអាយុណាវានៅតែមានចឹងនេះបើតាមអ្នកស្រាវជ្រាវជនជាតិអូស្ត្រាលីម្នាក់ដែលគាត់មានឈ្មោះថា Bamori Eisenbros បានចំណាយពេល7ឆ្នាំប្រមូលក៏ដូចជាស្រង់នូវទិន្នន័យនៃការចូលសន្ធិដ្ឋនៅព្រលឹងវិញ្ញាណនេះនៅក្នុងរោងចក្រនៅក្នុងប្រទេសយើងណាគេមានឯកសារយោងច្បាស់លាស់បាទនេះគឺជាករណីដែលយើងចង់លើកឡើងហើយអស់លោកលោកស្រីដែលនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទយើងក៏មាននៅរឿងរ៉ាវពិតមួយបាទដើម្បីចែករំលែកផងដែរដែលរឿងរ៉ាវនេះគឺបានកើតឡើងនៅក្នុងប្រជាធិបតេយ្យកម្ពុជាយើងស្ថិតនៅក្នុងខេត្តកំពង់ស្ពឺតើតើរឿងរ៉ាវនោះបែបណាខ្ញុំជឿថាអ្នកខេត្តកំពង់ស្ពឺកំពុងតែតាមដានស្ដាប់ប្រហែលជាបានដឹងច្រើនបាទហើយក៏មានបងប្អូនយើងនៅតាមបណ្ដាខេត្តផ្សេងឬក៏នៅក្រៅប្រទេសក៏អាចថាដឹងមួយចំនួនអញ្ចឹងសម្រាប់រាត្រីនេះអ្នកដែលតាមដានស្ដាប់ការផ្សាយផ្ទាល់នេះនឹងបានជ្រាបនឹងបានដឹងបន្ថែមពីការផ្សាយរបស់យើងទៅបាទកាលណាពេលវេលាអាត្មានេះគឺយើងយប់ទៅហើយសម្រាប់បងប្អូនប្រជាពលរដ្ឋដែលលោករស់នៅតាមបណ្ដាខេត្តឬក៏បានរស់នៅតាមតំបន់ដាច់ស្រយាលអីផ្សេងផ្សេងក៏ប៉ុន្តែតាមដានស្ដាប់នឹងអាត្មានេះអាចថាកំពុងតែចូលសម្រាប់សម្រាប់នៅក្នុងផ្ទះឬក៏កំពុងទៅតាមដានស្ដាប់ការផ្សាយយើងហើយស្របពេលនេះរដូវវស្សាការធ្លាក់ភ្លៀងចំនួនទឹកភ្លៀងហ្នឹងក៏មានជាហូរហែសម្រាប់ប្រជាជាតិកម្ពុជារបស់យើងបាទអញ្ចឹងរឿងរ៉ាវផ្សេងផ្សេងគឺពិតជាមានច្រើនស្របពេលនេះខ្ញុំក៏បើកនៅប្រព័ន្ធទូរស័ព្ទដូចគ្នាសិនដើម្បីស្វាគមន៍ការចូលរួមខ្ញុំជឿថាបងប្អូនប្រិយមិត្តអ្នកស្ដាប់យើងក៏លោកមានការពិតផងដែរដើម្បីឲ្យចង់ចែករំលែកមកកាន់ការផ្សាយបន្តនេះ
ថាតើការពិតរបស់អស់លោកអ្នកឬក៏ការដែលលោកអ្នកឃើញឮតគ្នាតាមរយៈបងប្អូនសាច់ញាតិបាទក៏អាចចូលរួមលើកឡើងបាទមកកាន់ការផ្សាយយើងបានទំនាក់ទំនងចូលកម្មវិធីអាច call ចូលរួមឬក៏ទូរស័ព្ទមកកាន់លេខ016កណា016ស្មាតនឹង66 10កត់នឹង55កណា016 66 10 កត់នឹង55ឬក៏099លេខសែខានវិញម្ដងកណា099 66 10 កត់នឹង55 099 66 10 កត់នឹង55អាឡូជំរាបសួរបាទបាទអរគុណបងអូនសម្រាប់ការចូលរួមនេះណាហើយកំពុងតាមដានស្ដាប់តាមរយៈវិទ្យុមែនទេបាទបាទអរគុណហើយទូរស័ព្ទមកពីខាងណាដែរបងអូនប្រុសបាទខាងពីកំពង់សោមទៅពីខាងខេត្តព្រះសីហនុណោះបាទបាទអរគុណហើយចំនួនទឹកភ្លៀងស្ថានភាពនៅទីនោះយ៉ាងណាហើយបងបងសុំដឹងតិចមកអូភ្លៀងលិចអស់ហើយឡើងតោពីឯងលិចតិចហើយអូខ្ញុំអបាចូលរួមផងខ្ញុំស្ដាប់មិញបងហៅលេខហ្នឹងចុចទៅរយបាទហើយបងអូនធ្លាប់ជួបទេរឿងរ៉ាវព្រលឹងវិញ្ញាណខ្មោចលងខ្មោចសន្តិដ្ឋការចូលរូបអីផ្សេងផ្សេងដែលឃើញនឹងភ្នែកដែលធ្លាប់ឮធ្លាប់ឃើញដែរទេខ្ញុំធ្លាប់ឃើញខ្ញុំពេកខ្ញុំជិះម៉ូតូពីខាងទៅមកគរីរមយើងត្រែងអញ្ចឹងបងអូអញ្ចឹងបងអូនអាចរៀបរាប់បន្តិចបានទេពេលហ្នឹងស្ថានភាពពេលហ្នឹងពេលយកបងខ្ញុំជិះទីទៅឃើញអីមួយនៅខ្មៅពីមុខខ្ញុំតទៅជិះទៅដល់ហ្នឹងថាចូលកន្លែងព្រៃប្រពន្ធក៏ដល់អត់ឃើញធំមកបងប៉ុន្តែនៅពេលដែលកំឡុងពេលដែលយើងធ្វើហ្នឹងបងអូនឃើញណអធ្វើដំណើរបងអូនឃើញសមោលខ្មៅធំមកហ្នឹងឃើញហ្នឹងឯងឃើញធំក៏ទៅដល់អត់ឃើញនៅកន្លែងព្រៃហ្នឹងហើយយើងអត់បានខ្លាចអីពេកទេប៉ិនខ្លាចមែនខ្លាចទៅបងខ្លាចពីយកពីនឹងមក210ហើយវាឲ្យឃើញយើងមិនមែនបងអូនស្វាងភ្នែកអីទេអត់ទេខ្ញុំជិះ2នាក់បងអត់ស្វាងភ្នែកយើងមិនបានញ៉ាំគ្រឿងស្វឹងអីទេអរងបងផ្លូវឆ្ងាយមែនយើងទៅហូបគ្រឿងស្វឹងហ្នឹងបាទបាទបងគាត់ចង់បញ្ជាក់អញ្ចឹងដើម្បីឲ្យបងប្អូនប្រិមិត្តលោកស្ដាប់ណាបាទបងហើយឃើញសមោធំកាត់មុខទៅតឹងយើងនឹងទៅបាទបងដល់ទីតាំងហ្នឹងអត់ឃើញបាត់ឈឹងអត់អត់ឃើញទៅដល់ហ្នឹងអត់ឃើញបាត់ឈឹងអូហ្នឹងរឿងខ្ញុំផ្ទាល់ខ្លួនឯងមកអារម្មណ៍ពេលហ្នឹងបងមានទទួលអារម្មណ៍ចម្លែកអីផ្សេងទៀតតាមរយៈការព្រឺសម្បល់ឬក៏មានអារម្មណ៍ថាដូចជាមានអីមួយគេលោគេប្រឡាចយើងអីមានមានបងអូនមានក្បាលស្ញាក់ស្ញាក់ដែរបងឃើញតាំងពីនេះអើឃើញតាំងពីនេះតែម្ដងអើឃើញតាំងពីនេះអូតែយើងនឹងព្រឺមកពេលហ្នឹងមកដល់ចិត្តនេះហើយចិត្តគេហៅដីចិនណាបងបាទដីចិនដីចិនយើងចិត្តដល់ត្រៃអញ្ចឹងហ៎កន្លែងហ្នឹងធ្លាប់មានឧបទ្ទវហេតុឬក៏អីពីមុនមកទេដែលដឹងហ៎គេកន្លែងហ្នឹងមិត្តភក្តិខ្ញុំក៏ស្រាប់ឡើងហ្នឹងហើយរួមទៅគ្រោះណាស់ឡើងហ្នឹងច្រើនណាបងគ្រ
ោះអ្នករាចចវោហ្នឹងមកពីដណ្ដប់យប់ដែលបងអូន2នាក់ធ្វើដំណើរបោកាត់នៅលើនឹងយើងបានឃើញបាទអញ្ចឹងដូចពីចាស់លោកនិយាយថាម៉េចតើមកស្មោះហ្នឹងមកព្រលឹងវិញ្ញាណវិចាញ់ហើយយើងបានឃើញទេព្រោះបើសិនជាយើងនៅក្នុងផ្ទះយើងមានជំនាញផ្ទះថែរក្សាដូចបញ្ហាយើងធ្វើដំណើរទៅក្រៅកន្លែងផ្សេងនឹងព្រលឹងវិញ្ញាណវាតែតោលវាអនាថាវាច្រើនបាទណាកៃអូអរគុណណាស់បងអូនប្រុសហើយយើងមកដល់ផ្ទះហើយអញ្ចឹងទៅអត់មានអីទេក៏យើងបានស្ងប់សុខទៅព្រោះយើងមកដល់ទីតាំងទីអីវិញហើយណាបាទបានតែខ្ញុំប្រាប់អ្នកផ្ទះថាឃើញអីយើងថាទៅក៏អត់មកដែរណាមិនទឹកវាអីដូចណាហឺអានឹងយើងត្រូវតែប្រយ័ត្នទៅបើសាមារដីយើងខ្សោយឬក៏យើងជិះលឿនអីវាអាចជួបបាតុភិតបានដោយសារអញ្ចឹងដែរណាបាទបងអូអរគុណណាស់បងអូនប្រុសដែលបានឲ្យចែករំលែកនឹងការពិតណាបាទបងបានហ្នឹងហើយហើយជូនពរឲ្យបងអូនសុខសប្បាយសេរីសួស្តីតទៅបាទបងអរគុណច្រើនណាស់បាទអរគុណសម្រាប់ការជួយបាទលាបបាទអរគុណបាទប្រិមិត្តស្ដាប់ជាទីមេត្រីយើងស្ដាប់កត់ទៅយើងមានអារម្មណ៍ចម្លែកយ៉ាងហើយខ្ញុំនឹងបំពេញបន្ថែមនៅការប៉ិននេះឥឡូវយើងសុំបន្តជួបប្រិមិត្តចូលរួមសិនបាទអាឡូជំរាបសួរបាទអាឡូជំរាបសួរបងអរគុណបងអូនជួយឲ្យនិយាយលឿនតិចណាបាទព្រៃបងលឿនហ្នឹងហើយយើងឆ្លើយឆ្លងគ្នាតាមទូរស័ព្ទដៃបងអូនប្រុសទូរស័ព្ទមកពីខាងណាខាងខេត្តបាត់ដំបងណាបងបាត់ដំបងមានភ្លៀងទេថ្ងៃហ្នឹងអូភ្លៀងតិចបងហើយនៅម្ដុំណាបាត់ដំបងនៅខាងយល់នៅខាងស្រុកមោងបងខាងស្រុកមោងរស្មីខេត្តបាត់ដំបងណាបាទបាទអរគុណណាស់ដែលបងអូនបានចូលរួមមកកានការផ្សាយអើអញ្ចឹងបងខ្ញុំខលចូលរួមកម្មវិធីបងនេះមិនអត់មានរឿងទេតែខ្ញុំចង់ទូបងតិចតាក់ទងទៅនឹងអាក្រក់ហ្មងអាក្រក់ហ្នឹងមកន័យថាម៉េចដែរបងខ្ញុំដូចជាខ្ញុំតាក់សួរគេច្រើនគ្នាប៉ុន្តែដូចជាអត់មានអ្នកណាបកស្រាយឲ្យបានអាក្រក់ហ្នឹងអាក្រក់ហើយគេបកគេរៀបរាប់ឲ្យបងអូនយ៉ាងដូចម្ដេចគេថាអានឹងគឺជាពពួកគេថាទៅជាពពួកដូចជាមិនទេខ្ញុំស្ដាប់តែច្បាស់គេនិយាយតាមព្រោះខ្ញុំសួរលោកថាពាក្យលោកបញ្ចូលតាមពាក្យបាលីខ្ញុំតាមទៅបានដែរចាំបងគេបកថាខ្ញុំអញ្ចឹងខ្ញុំពិបាកស្ដាប់លោកតាមពាក្យបាលីអញ្ចឹងពិបាកស្ដាប់ដែរខ្ញុំអត់ចេះខ្ញុំបាទឲ្យបងជួយបញ្ចូលទៀតបាទបាទចង់មិននៃថាម៉េចអាក្រក់ហ្នឹងវាជាពពួកមិនដែរឬខ្វាយវាមិនអញ្ចឹងមិនមែនប៉ុណ្ណឹងឯងបងបាទបាទអរគុណណាបងអូនដែលបានគ្រប់គ្រងស្ដាប់បាទការផ្សាយរបស់យើងបាទបាទអញ្ចឹងបងប្អូនតែទៅលឺហើយណាអាក្រក់ពពួកអមនុស្សពពួកអសុរកាយបាទអាបធ្មប់ទាំងឡាយដែលមាននៅក្នុងសង្គមកម្ពុជាយើងខ្មែរយើងហើយឆ្លៀតនៅក្នុងនេះយើងចង់ទាញអារម្មណ៍បងប្អូនបន្តិចទោះបីជាយ៉ាងណាក៏ដោយយើងតែតែមានជំនឿវាអាចនិយាយបានថាជារឿងពីរដំណាគ្នានិមន្តនឹងខ្ញុំនិយាយពីការនិមន្តការចូលរួមរបស់បងប្រុសខាងមងរស្មីអំបញ្ញមិញបាទពីរដំណាគ្នាឥឡូវយើងនិយាយអំពីបនជំបន្តិចមុននឹងខ្ញុំនិយាយអំពីគេហៅថាអាគ្រក់នឹងវាម៉េចបបពោអសុរកាយនឹងវាម៉េចបាទអសុរកាយអាគ្រក់អីនឹងកូនណាអញ្ចឹងបងប្អូនប្រិមត្តស្ដាប់
ពិធីបុណ្យភ្ជុំបុណ្យដែលកើតមាននៅក្នុងប្រជាជាតិកម្ពុជាយើងអាចថាជាបុណ្យធំមួយដែរបាទបុណ្យធំរបស់ខ្មែរយើងដែលតែងតែប្រពំបាទជារៀងរាល់ឆ្នាំយើងមានបុណ្យប្រពៃណីជាតិខ្មែរបុណ្យភ្ជុំបុណ្យហៅថាបុណ្យធំហើយស្រុកខ្មែរយើងនឹងអញ្ចឹងមិនយូរទៀតទេគឺដល់ហើយបុណ្យភ្ជុំបុណ្យរយៈពេល15ថ្ងៃនៃការកាន់បិណ្ឌកណាអញ្ចឹងបងប្អូនពុទ្ធសាសនិកជនដែលកតកាន់នៅព្រះពុទ្ធសាសនាមិនថាក្មេងចាស់ប្រុសស្រីបាទតែងតែប្រតិបត្តិដែរនៅតាមបណ្ដាទីវត្តអារាមនានាព្រលឹមឡើងម៉ោង5ម៉ោង4ជាងហ្នឹងវត្តហ្នឹងតែងតែទូងស្គរទូងទូងអញ្ចឹងណាបាទដើម្បីអីបាទដើម្បីអីហើយមានចាក់នៅទំនួញប្រែតហ្នឹងប្របីដែរអញ្ចឹងពេលនោះពុទ្ធសាសនិកជនទាំងអស់គ្នាគឺបានងើបពីដំណេកហើយរៀបចំខ្លួនប្រានដើម្បីកាន់នៅបាទបាយបិណ្ឌនំនេកចេកអំពៅស្ករក្របទឹកអីហ្នឹងធ្វើដំណើរនៅទីទៅតាមទីវត្តអារាមផ្សេងផ្សេងនៅក្បែរផ្ទះឬក៏ប្រមាណវត្តទៅអ្នកខ្លះមានកំណត់កំណត់នៅការបោះបាយបិណ្ឌនឹងឲ្យបានប្រមាណវត្តប្រមាណវត្តទៅតាមហ្នឹងអានេះខ្ញុំនិយាយពីពួកប្រែតសិនប្រែតអសុរកាយពួកអគ្រូអីហ្នឹងអញ្ចឹងវាដូចជាវាមិនខុសគ្នាប្រមាណទេខ្ញុំនិយាយនេះស្របពេលដែលមានសំណួរនឹងឲ្យបងប្អូនយល់គឺវាមិនខុសគ្នាប្រមាណទេពួកហ្នឹងពពួកហ្នឹងវាគឺជាពពួកបាទអមនុស្សដែលមានសន្តានបាទក្រកពីមុនហើយយើងឃើញហើយណាតាមរូបភាពនៅតាមជញ្ជាំងប្រាសាទពហិអីខ្លះមានគូមានអីឬក៏តាមសិភៅតាមអីដែលយើងឃើញគឺវាបែបហ្នឹងណាហើយវាមានតនកម្មទៀតតើណាវាមានតនកម្មនៃពពួកប្រែតនឹងទៀតណាបងប្អូនតនកម្មដែលប្រែតនឹងវាសាងនៅអាគេហៅថាអំពើអាក្រក់ច្រើននឹងគឺឃើញហើយពិបាកវេទនាណាណាចង់ស៊ីចង់ឲ្យគឺពិបាកណាសំបីតាវាហត់ទឹកភក់ទឹកជ្រាំនឹងក៏វាសឹងតែហត់ពិបាកផងនេះគឺពិបាកមានមាត់ទូមាត់ធំរូបកាយរូបរាងវាគឺអាក្រក់មើលមិនយល់ទេពពួកអស់ហ្នឹងណាយើងមើលវាមិនយល់ទេហើយប្រពន្ធហ្នឹងគឺបាទថ្ងៃហ្នឹងដែរគេប្រឡែងមកតាមពពួកប្រែតអសុរកាយអស់ហ្នឹងឯងពពួកអគ្រូអីនេះឯងហើយដូចបងប្អូនខ្លះក៏តែងថាអូឃើញពពួកអសុរកាយអគ្រូធំណែនកលងពហិអីហ្នឹងបាទមិនងាយទេមិនងាយកលហងពហិបានទេឥឡូវហ្នឹងខ្ញុំកណៅចង់បញ្ជាក់ដែលយើងឃើញនឹងអីហ្នឹងវាធ្វើរូបរាងឲ្យយើងឃើញអីហ្នឹងហើយយើងបញ្ជាក់ជូនបងប្អូនទៀតថាអាការដែលឃើញហ្នឹងវាមិនមែនចេះតែគ្រប់គ្នាថាខ្ញុំចង់ឃើញឲ្យខ្ញុំឃើញមករូបរាងវាមិនមិនទេបាទអានេះខ្ញុំក៏បានជួបជាមួយនឹងព្រះសង្ឃជាច្រើនអង្គដែរដែលខ្ញុំចង់សិក្សាក៏ចង់ដឹងអំពីព័ត៌មាននេះបាទទៅលើព្រះសង្ឃកណាគុណវិចា
ចាស់ប្រតិចារលោកតាលោកយាយដែលគាត់មានអាយុកាយច្រើនទៅហើយដែលគាត់ជឿនិងមានជំនឿទៅលើនឹងបានបកស្រាយមកបែបនេះនេះយើងផ្អែកតាមអ្វីដែលយើងបានទទួលជាព័ត៌មានមិនមែនជាទស្សនៈដែលខ្ញុំនឹកឃើញនិយាយឲ្យបងប្អូននឹងទេបាទអញ្ចឹងពេលកំឡុងពេលដែលយើងធ្វើដំណើរទៅបបបៃមិនមែនខ្ញុំកណាប្រឡាចទេណាបងប្អូនហើយនឹងដូចពេលខ្លះតែងតែនិយាយថាអូជួនកាលគេដើរក្បែរខាងយើងយើងមើលមិនឃើញប៉ិតហើយពួកអមនុស្សយើងមើលមិនឃើញទេហើយក៏គេមិនទៅធ្វើអីយើងដែរកណាគេមិនទៅធ្វើអីយើងដែរគាត់ថាបើសិនជាឃើញវិញគឺมันល្អភ្នែកមើលទេហើយមនុស្សនិងអមនុស្សនិងពពុះពលឹងវិញ្ញាណប្រែតអសូរកាយអាក្រក់អីទាំងអស់ហ្នឹងតែឃើញគឺអារម្មណ៍มันល្អព្រោះវាអាក្រក់វាមិនមែនជាមនុស្សវាមិនមែនជាអីមួយដែលយើងនិយាយឲ្យចំរូបរាងវាបងប្អូនអាក្រក់យកលេខរកលេខដាក់គ្មានបាទបាទនេះខ្ញុំគ្រាន់តែឲ្យចង់លើកឡើងអំពីប្រភេទមាពពុះអស់ហ្នឹងអញ្ចឹងវាមិនខុសគ្នាទេដែលយើងអ្នកខ្លះគ្រូអសុរកាយពពុះប្រែតអីហ្នឹងវាតែមួយប្រភេទសណ្ដានរបស់វានឹងឯងដែលខ្ញុំកណាចង់វិនិច្ឆ័យជូនបងប្អូនគិតនិងពិចារណាខ្ញុំមិននិយាយលម្អិតអំពីរបៀបរបបនៃពិធីបុណ្យប្រជុំបិណ្ឌទេទុកឲ្យបងប្អូនបន្តស្រាវជ្រាវបន្តក៏បានដែរខ្លួនឯងក៏មានទស្សនៈណាស់ខ្លះថាអាតើបោះបាយបិណ្ឌធ្វើស្អីមានដូនជីតាយើងមានតកើតជាប្រែតអីច្បាច់ទៅបោះបាយបិណ្ឌស្ដាយអង្គស្ដាយលុយស្ដាយពេលវេលាស្ដាយកម្លាំងជាការយល់ឃើញមួយបែបទេអញ្ចឹងណាបាទវិធានាមទម្លាប់ឯការសាងនៅកសោផលបុណ្យកំឡុងពេលនៃការធ្វើបុណ្យកណានៃការធ្វើបុណ្យណាហើយចាំបាច់តែតាតាមានបច្ច័យបានធ្វើបុណ្យឬក៏យ៉ាងណានេះយើងចោតជាសំណួរកសោផលបុណ្យគឺកើតចេញពីចិត្តជ្រះថ្លានឹងឯងដែលយើងធ្វើទៅទោះបីជាទៅដល់ណាក៏យើងធ្វើទៅដោយជ្រះថ្លាបាទណានេះខ្ញុំកណាគឺចង់បែងចែកជូនបងប្អូនអំបញ្ញមិញណាអំពីពពួកប្រែតអសុរកាយអគ្រូអីទាំងអស់នឹងបាទដែលពពួកអស់នឹងគឺវាក្រក់ដែលយើងមើលទៅមិនយល់ជារូបរាងបែបណាទេបាទហើយពពួកប្រែតនេះនៅក្នុងគម្ពីរក៏ដូចជាការបែងចែកនឹងគឺវាមានច្រើនដំណាក់កាលទៀតប្រភេទប្រែតទី1នឹងបែបម៉េចទី2នឹងបែបម៉េចរូបរាងវាអូខ្ញុំធ្លាប់អានធ្លាប់មើលយើងមិនបានឲ្យឃើញរូបភាពជាក់ស្ដែងនឹងវាបែបម៉េចទេបងប្អូនណាវាបែបម៉េចទេក៏ប៉ុន្តែនៅពេលដែលយើងអានហើយដាក់អារម្មណ៍គិតទៅមើលរូបភាពនឹងដាក់អារម្មណ៍អានអន្តបទឬក៏ឯកសារហ្នឹងណាយើងសម័យរូបភាពវាបូកផ្សំនឹងរូបភាពដែលគេបានគូរនៅក្នុងហ្នឹងឯងផងយើងសម័យទៅវាមិនខុសប្រមាណទេអារម្មណ៍អូខេឥឡូវនេះខ្ញុំសូមបន្តចាប់ការចូលរួមមួយទៀតសិនបាទអាឡូជំរាបសួរបាទបានជំរាបសួរអរគុណបងអូនទូរស័ព្ទមកពីខាងណាវិញមកនៅខាងច្បារអំពៅបងខាងច្បារអំពៅឬច្បារធម្មតាយើងនៅភ្នំពេញណាបាទច្បារបងច្បារអរអរគុណបងអូនមានតែការពិតខ្លួនឯងឯងដែលបានជួបប្រទះនៅសាច់រឿងអស់ហ្នឹងហ្មងបង
បងជួបខ្លួនឯងមានទេរឿងរ៉ាវព្រលឹងវិញ្ញាណអីណាបាទមានតែបងមានអញ្ចឹងជាបែបមិនដែរបងអាចរៀបរាប់បន្តិចមើលបាទបាទបងពេលហ្នឹងខ្ញុំទៅបានទៅធ្វើការនៅតាមខេត្តហ៎បងនៅតាមខេត្តបាទអញ្ចឹងក្នុងការងារក្នុងគណៈការងារខ្ញុំបានជួបកាសនៈដេកហ៎បងជាធីមហ៎បាទបាទអញ្ចឹងពេលហ្នឹងខ្ញុំបានដេកបន្ទប់មួយព្រោះ4នាក់បាទអញ្ចឹងបន្ទាប់មកស្រីផ្សេងក៏ផ្សេងហ្នឹងណាបងបាទបាទអញ្ចឹង4នាក់ក៏គេងគ្នាទៀតមានអ្នកខ្លះលេងទូរស័ព្ទអ្នកខ្លះក៏ទេយ៉ាងណាបងបាទតែបន្ទាប់មកតែថាមានខ្ញុំនៅតែខ្ញុំឯងតែមិនគេដេកអស់ហើយបាទអញ្ចឹងទូរស័ព្ទសាក់ថ្មចោលនៅលើតុហ្នឹងណាបងបាទបាទស្រាប់តែខ្ញុំនៅសាប់សល់អត់សល់ដេកលក់អញ្ចឹងទៅពេលខ្ញុំចេះតែលឺសំឡេងខ្លែកក្រកក្រកបន្ទប់ទឹកអញ្ចឹងណាអូបាទខ្ញុំក៏ដើរតែមើលដើរតែមើលហើយក៏មិនឃើញអីទេបងមកខ្ញុំក៏មកដេកមកវិញដេកមកវិញក៏ខ្ញុំដាក់ទូរស័ព្ទខ្ញុំហ្នឹងសាក់ថ្មនៅចិត្តគ្នាដែរបាទអញ្ចឹងខ្ញុំក៏ស្ងួតទៅមើលខ្លួនស្រេចអត់ថាលេងទូរស័ព្ទហើយទុកឲ្យខ្ញុំវិញទុកឲ្យខ្ញុំសាក់ថ្មខ្ញុំវិញហងណាអញ្ចឹងខ្ញុំក៏ឆ្លើយតបថាខ្ញុំមិនបានលេងណាអញ្ចឹងក៏អត់ចាប់អារម្មណ៍ទេបងពេលស្រាប់បន្ទប់មកព្រីឡាយក៏គេស្នេហ៍ខ្ញុំបាទគេស្នេហ៍ខ្ញុំហេតុអីក៏សាក់លេងទូរស័ព្ទគេឲ្យអត់យកទូរស័ព្ទថ្មឲ្យគេហើយគេយកតាមមុខទទួលហើយដល់ពេលនេះម្នាក់ទៀតថាខ្ញុំគេថាគេឃើញខ្ញុំយកទូរស័ព្ទលេងច្បាស់តែខ្ញុំយកបានលេងទេហើយទូរស័ព្ទដែលមិនសាប់ដែលភ័ក្រគេថាខ្ញុំហ្នឹងទូរស័ព្ទមកទៅនៅមុខទទួលវិញអូហើយក៏ឯក្នុងធីមខ្ញុំមានស្រី2នាក់អញ្ចឹងស្រី2នាក់ទៀតក៏ជួបរឿងអញ្ចឹងដែរបងគេទៅផ្ទះបាត់គេមានប្រាប់ទៅពីមកក្នុងពេលដំណើរគ្នានឹងឯងយើងគេងពេលយប់នឹងតែម្ដងឬក៏មិនដែរបងអូនបាទពេលយប់នឹងបងអូហើយខាងស្រី2នាក់ទៀតហ្នឹងក៏ជួបរឿងដូចខ្ញុំដែរអញ្ចឹងគេក៏ទៅផ្ទះបាត់ចោលម្នាក់ទៀតដាក់មកអំប្រាប់មិនអីសោះអញ្ចឹងបានថាគេជួបទៅជុំគ្នាបានគេប្រាប់អូហើយគឺសំឡេងរហូតបើមើលសំឡេងបែបម៉េចគឺសំឡេងដូចមានគេនិយាយណាដូចមានគេធ្វើបាបអញ្ចឹងតែអត់ចាប់អារម្មណ៍ទេជុំសំឡេងគេធ្វើបាបដូចបីប្រៀបបីដូចបើយើងសម័យរូបភាពដូចនៅក្នុងផ្ទះដែលបងអូនស្នាក់នៅដែលជួលហ្នឹងបានន័យថាមានបុគ្គលម្នាក់ហ្នឹងប្រហែលជាគេធ្វើបាបនៅក្នុងបន្ទប់ហ្នឹងឬសំឡេងអញ្ចឹងបាទនៅក្នុងបន្ទប់ដែលជាប់ខ្ញុំហ្នឹងឬសំឡេងធ្ងោស្រែកជួយងរអញ្ចឹងណាតែថាគេធ្វើបាបតែសម្លេងធ្ងន់ធ្វើបាបហ្មងបានអញ្ចឹងខ្ញុំអត់ចាប់អារម្មណ៍ទេខ្ញុំអត់ចាប់អារម្មណ៍មួយសម្លេងទេទេក្នុងយប់ហ្នឹងខ្ញុំអត់ចាប់អារម្មណ៍អីទាំងអស់តែពេលខ្ញុំចាប់អារម្មណ៍ចាប់អារម្មណ៍ត្រង់ថាស្រីពីរនាក់អស់បងបានស្រីពីរនាក់ហ្នឹងគេជួបរឿងនេះខ្ញុំដែរគេទៅផ្ទះគេស្ទះដល់ពេលត្រឡប់មកវិញបានគេប្រាប់អញ្ចឹងទៅបានខ្ញុំចាប់អារម្មណ៍ទៅខ្វល់លងដែរទូរស័ព្ទតាក់សាក់នៅលើខ្វាខែទីហ្នឹងឯងទូរស័ព្ទទៅនៅទូទួលអញ្ចឹងបានន័យថាបន្ទប់ដែលប្អូនជួលនឹងមានព្រលឹងវិញ្ញាណដែលគេនៅនឹងវិលវល់ធ្លាប់មានរឿងរ៉ាវភីនិហាណាមួយកាលឡើងណាក្រាន់តែអាចនេះយើងសម័យណាយើងអាចនិយាយបានថាកន្លែងនឹងប្រហែលជាមានអីមួយកាលឡើងហើយទី1
ទី2ខ្លាចម្ចាស់ផ្ទះធម្មតាកន្លែងគេរស់ទៀះគេរស់យីមិនទៅប្រាប់ថាកន្លែងនឹងធ្លាប់ជួបអីកើតឡើងទេគេមិនអាចទេទាំងយើងទាំងគេមែនណាបាទអូតែខ្ញុំចាំមានរឿងខាត់ខានអញ្ចឹងមិនតែវត្តឆ្លរំថាខ្មោចលោកអីទេហឹមបាទមិនតែវាជារឿងមួយថាវាគួរជឿបងវាមិនគួរជឿទី1ស្ថានភាពដែលគេថាឃើញទូរស័ព្ទឃើញនេះឃើញនោះទាំងប្អូនបានដឹងអត់បានប្រព្រឹត្តទេបាទហ្នឹងហើយប៉ុន្តែហេតុអីដែលវានៅនេះនៅនោះទាំងយើងអត់ដឹងផងមែនណាបាទហើយឮសំឡេងទាំងម្នាក់ទៀតដែលគាត់នៅហ្នឹងក៏ឮសំឡេងដែរថាគេណាបាទនិយាយទេអ្នកដែលនៅក្នុងហ្នឹងគេស្ដាប់ឃើញហេតុការណ៍ឃើញគេយកខ្ញុំយកទូរស័ព្ទលេងមិនតែខ្ញុំអត់យកលេងទេហឹមអូខេបកយល់អំពីរឿងរ៉ាវហ្នឹងណាបាទហ្នឹងហើយអរគុណណាស់បងអូនប្រុសណាស់ដែលបានចែករំលែកនឹងការពិតហើយបងជូនពរបងអូនជួបតែក្តីសុខសប្បាយតទៅសិរីសួស្តីណាសំណាងល្អបាទអរគុណច្រើនមកជម្រាបលាបងបាទអរគុណសម្រាប់ការចូលរួមបងអូនបាទបាទបងប្អូនព្រះបរិយាស្ដាប់ជាទីមេត្រីយើងអាចកាត់យល់នៅអ្វីដែលបងអូនប្រុសបានលើកឡើងបាទព្រះបញ្ញាស្ដាប់អ្វីដែលខ្ញុំចង់លើកយកនៃការពិតជូនទៅដល់បងប្អូនព្រះបញ្ញាស្ដាប់បាទអំពីរឿងរ៉ាវពិតមួយដែលកើតមាននៅក្នុងខេត្តកំពង់ស្ពឺអំពីការចូលរូបមនុស្សមនុស្សយើងចូលរូបចំពោះរឿងរ៉ាវនេះខ្ញុំកណាជឿថាបងប្អូនប្រជាពលរដ្ឋខ្មែរយើងគាត់បានដឹងច្រើនច្រើនយកទៅមែនទេណែអ្នកខ្លះហ្នឹងក៏ស្កាត់ពីទីឆ្ងាយទៅរោក៏មានត្រូវដេកផ្លូវដេកចាំដើម្បីជួបដើម្បីចង់ដឹងចង់មើលហ្នឹងណាជាជំនឿឬល្បីព្រោះយើងដឹងហើយតតគ្នាតលឺកន្លែងណាល្បីណែគ្រូណាល្បីចូលរុកអីចេះតែងតែស្កាត់ហើយទៅប៉ុន្តែរឿងរ៉ាវដែលយើងបានលើកឡើងនេះមិនមែនបែបនឹងទេវាចៃដន្យដែលកើតមានសម្រាប់កម្មការនីរោងចក្រម្នាក់ដែលគាត់មិនជឿពីមុនមកតែកើតមានសម្រាប់គាត់រួមផ្សំនឹងអ្នកដែលធ្វើការជាមួយនឹងពីមុនមិនជឿតបពេះឃើញអញ្ចឹងនាំគ្នាបើកភ្នែកក្លោតសសប្រៀបមិនជឿថាអូព្រលឹងនៃការចូលសន្ធិទ្ធរបស់មនុស្សឬក៏អ្នកគេហៅថាមនុស្សដែលមានអ្នកតាកាន់ឬក៏អីវាអាចនឹងកើតមានមែនវាអាចនឹងកើតមានមែនបាទអញ្ចឹងខ្ញុំនឹងរៀបរាប់សង្ខេបត្រួសត្រាសជូនទៅដល់បងប្អូនប្រិយមិត្តអ្នកស្ដាប់យើងហើយនៅក្នុងនេះក៏អាចថាបងប្អូនកម្មកកម្មការនីនៅតាមបណ្ដារោងចក្រសហគ្រាសនានាក្នុងប្រជាជាតិកម្ពុជាយើងឬក៏នៅក្រៅប្រទេសដែលធ្វើការនៅរោងចក្រឯផ្សេងៗដែលថាធ្លាប់ឃើញរឿងរ៉ាវខ្មោចជំនាញអីនៅកន្លែងធ្វើការអីក៏អាចទូរស័ព្ទចូលរួមចែករំលែកបានព្រោះយើងចង់បានព័ត៌មាននឹងតើទៅនឹងបងប្អូនកម្មករកម្មការនីដែរដើម្បីឲ្យដឹងថាយ៉ាងណាយ៉ាងនេះណាបាទបាទអរលោកលោកស្រីដែលនាងកញ្ញានេះខ្ញុំសូមដំណើររឿងខ្លះសង្ខេបខ្លះខ្លះជូនទៅដល់បងប្អូនប្រិមិត្តអ្នកស្ដាប់ហើយខ្ញុំក៏សូមអធិស្ឋាននៅឈ្មោះគាត់ដែលយើងមិនបានជម្រាបឈ្មោះទេប៉ុន្តែយើងជម្រាបអំពីទីតាំងខេត្តអីត្រឹមត្រូវសម្រាប់បងប្អូនប្រិយមិត្តអ្នកស្ដាប់
ហើយក្នុងនោះដែរក្រុមការងារខាងទូតក្រៅស្រុកក៏គាត់បានចុះទៅដល់ទីតាំងផ្ទាល់របស់បងស្រីដែលគាត់ត្រូវគេចូលរូបរហូតដល់រូបនឹងលោកយាយនឹងកាន់គាត់តែម្ដងបានន័យថាសន្ធិទ្ធជាមួយនឹងគាត់នឹងតែម្ដងណាដល់ពេលដែលគាត់ត្រូវខ្មោចចូលអញ្ចឹងឲ្យខ្ញុំកាត់បន្តិចទៅនៅពេលដែលគាត់ត្រូវខ្មោចចូលអញ្ចឹងដំបូងគេអត់ជឿគេដំបូងគិតថាប្រកាច់ប្រកិនអញ្ចឹងណាគិតថាគាត់នឹងខ្យល់គោឬក៏ពុលអីមួយហើយនៅកន្លែងធ្វើការហ្នឹងបានត្រូវអញ្ចឹងបាទយកទៅពេទ្យព្យាបាលតាមវេជ្ជសាស្ត្រត្រឹមត្រូវណាស់ល្អប៉ុន្តែនៅតែអត់ទេប៉ុន្តែពេលហ្នឹងចូលគាត់និយាយភាសាផងគាត់នឹងតែម្ដងបាទដែលកើតមានរវាងបងស្រីម្នាក់ដែលមានអាយុប្រហែលជាង30ឆ្នាំម្នាក់ដែលធ្វើការនៅឯរោងចក្រកាត់ដេរមួយក្នុងខេត្តកំពង់ស្ពឺហើយគាត់បានបម្រើកិច្ចការងារហ្នឹង10ឆ្នាំហើយបងប្អូនណាបាទដែលគាត់បានជួបពីបញ្ហាហ្នឹងហើយចាប់ផ្ដើមមានបញ្ហាហ្នឹងមកសុខភាពគាត់ហ្នឹងមិនជាធាប្រមាណទេចាប់ផ្ដើមទ្រុឌទ្រោមចាប់ផ្ដើមមានបញ្ហាមិនចេះចប់មិនចេះហើយបាទចុងក្រោយត្រូវវិញ្ញាណមួយហ្នឹងចូលមកសន្ធិទ្ធទៅលើគាត់មកលើរូបគាត់បាទរឿងពិតបងប្អូនយើងមានវីដេអូទៀតហើយក្រុមការងារវិទ្យុក្រៅស្រុកខាងសំទុះក្រុមការងារខាងទូរទស្សន៍ដែលខ្ញុំបានជួបគាត់ពីម្សិលមិញថ្ងៃហើយយើងបានធ្វើការជាមួយគ្នានេះបាទយើងបានធ្វើការជាមួយគ្នាគាត់ក៏បង្ហាញជាវីដេអូពិតប្រាកដជាក់ស្ដែងដែលបងប្អូនដឹងហើយបើទេគឺថារុកដល់ណាគឺថាទៅដល់ហ្នឹងបាទចង់ឲ្យដឹងវាការពិតអត់អីជាក់ស្ដែងអត់បាទពិតបាទពិតហើយក៏បានទៅដល់នឹងមែនបងប្អូនឲ្យគាត់ធ្វើពិធីចូលសន្ធិទ្ធព្រោះបើសិនជាគាត់អត់ព្រមទទួលរូបវិញ្ញាណព្រលឹងលោកយាយនឹងគាត់ចូលសន្ធិទ្ធគាត់ទេគឺសុខភាពគាត់ចាប់ផ្ដើមទ្រុឌទ្រោមនេះការពិតណាបាទបើអត់គាត់ធ្លាប់សាកល្បងហើយគាត់មិនអាចទទួលយកបានទេព្រោះគាត់មានការភ័យខ្លាចណាណែរឿងរ៉ាវហ្នឹងអ្នកខែកំពង់ស្ពឺបើលោកដឹងអាចខលចូលរួមបានបច្ចៈបន្ថែមថាពិតអត់បាទខ្ញុំកណាមានហេតុផលត្រឹមត្រូវហើយយើងអត់អាចកុហកបងប្អូនប្រិមិត្តនៅក្នុងកម្មវិធីរាត្រីរន្ធត់បានទេហើយក៏មិនមែនជាតែប្រឌិតរឿងឲ្យបងប្អូនស្ដាប់ទៅអត់ទេព្រោះការប្រឌិតនេះគឺវាមិនថិតថេរទេកម្មវិធីក៏វាមិនល្អសម្រាប់យើងដែរដែលយើងចេះកុហកគេអញ្ចឹងដល់ទៅពេលកាត់បដិសេធរឿងពិតបងប្អូនខ្ញុំមើលវីដេអូក៏ព្រឺសបល់ដែរពោលថតពិតជាក់ស្ដែងហ្មងខ្ញុំនឹងសុំវីដេអូហ្នឹងពីខាងទូរទស្សន៍ក្រៅស្រុកដែលគៀងបានសហការគ្នាខ្ញុំនឹងអាចនឹងថាសុំការអនុញ្ញាតពីក្រុមការងារថ្នាក់លើបង្ហោះបាទបានឬអត់ចាំមើលយើងពិភាក្សាតាមនឹងណាតែខ្ញុំនិយាយឲ្យបងប្អូនស្ដាប់សិនបាទគាត់បដិសេធថាគាត់អត់ទេខ្លួនគាត់ណាថាមិនទេព្រោះគាត់នឹងពលឹងវិញ្ញាណហ្នឹងគឺវិញ្ញាណហ្នឹងចង់ឃុំក្រងគាត់ហើយចង់ចូលដើម្បីឲ្យគាត់កាន់គាត់បាទដើម្បីឲ្យមនុស្សហ្នឹងនៅជាមួយនៅពេលណាដែលត្រូវការហៅគាត់ចូលពលឹងវិញ្ញាណហ្នឹងលោកយាយហ្នឹងបាទគាត់បានបដិសេធចាប់ផ្ដើមទ្រត់ទ្រោមសុខភាពយូរមកដាក់ថ្នាំអត់ត្រូវដាក់ថ្នាំអត់ត្រូវបាទអត់ត្រូវណែអានេះដូចខ្ញុំនិយាយអំពីការពីមុនមកអញ្ចឹងអារឿងចន់ពេចន់អីដែលយើងឃើញបនស្រន់ទៅត្រូវណែដូចរឿងជាក់ស្ដែងនេះដែលអាចនិយាយថា
វាជាការចូលរួមពីខាងសង្គ្រោះរបស់យើងដែលលោកមានជំនាញច្បាស់លាស់នៅក្នុងការជួយសង្គ្រោះនិងការជំនឿអំពីការសងនៅវត្ថុផនគេវិញបាទដែលកើតឡើងនៅខេត្តបាត់ដំបងអានេះខ្ញុំអត់តន់និយាយទេអញ្ចឹងយើងត្រឡប់មករឿងនេះវិញអញ្ចឹងបងប្អូនដល់ទៅពេលចូលគឺគាត់ចាប់ផ្ដើមសុខភាពល្អប្រសើរធម្មតាបានន័យថាមនុស្សនឹងត្រូវគេកាន់ហើយត្រូវពលឹងវិញ្ញាណនឹងសន្តិដ្ឋហើយនៅពេលដែលមនុស្សពលឹងវិញ្ញាណសន្តិដ្ឋគាត់កដានៅពេលដែលពលឹងវិញ្ញាណនឹងសន្តិដ្ឋគាត់ក៏អត់មានឈឺអីទេសុខភាពល្អធម្មតាហើយគាត់ខ្លួនឯងនឹងគឺត្រូវបានរៀបអាសនៈដើម្បីទទួលដើម្បីធ្វើពិធីរាល់ពលឹងវិញ្ញាណនឹងចូលឬក៏គាត់ត្រូវហៅពលឹងវិញ្ញាណនឹងដើម្បីចូលគាត់បាទជួយទៅដល់អ្នកភូមិស្រុកណាជួយទៅដល់អ្នកដែលត្រូវការគាត់ជួយអីហ្នឹងបាទនេះគឺជាការពិតបងប្អូនហើយហេតុអ្វីដែលយើងអាចនិយាយបានថាយើងមានជាវីដេអូខាងហ្នឹងគាត់ចោះទៅគាត់ចោះទៅគាត់ចង់ដឹងមើលវាអញ្ចឹងមែនអត់ហើយក៏ឲ្យបងស្រីដេចហ្នឹងគាត់ឥឡូវហៅមកព្រលឹងវិញ្ញាណនឹងចូលមែនអត់គាត់ក៏បានធ្វើពិធីហៅក្នុងនោះមានការទៅកន្លែងអាសនៈនឹងផ្ទាល់តែម្ដងកាន់ធូបហៅយ៉ាងម៉េចទៅចូលមែនជាក់ស្ដែងយើងអាចនិយាយបានថាបើសិនជាយើងគ្រាន់តែស្ដាប់ថាគេធ្វើដឹងអីគេធ្វើដឹងប៉ុន្តែបើសិនជាយើងទៅមើលពីស្ថានភាពពិតជាក់ស្ដែងនៅទីកន្លែងផ្ទាល់ហើយយើងថត់នៅក្នុងពេលវេលានឹងអារម្មណ៍ពីផ្សេងគ្នាគ្រាន់តែស្ដាប់នឹងការជួបពិតប្រកបដែលជាក់ស្ដែងគឺខុសគ្នាដាច់ប៉ុន្តែនេះខ្ញុំគាត់តែខាងក្នុងគ្រាន់តែចង់ឲ្យបងប្អូនដឹងថាព្រលឹងវិញ្ញាណការចូលសន្ធិដ្ឋនេះវាមានពិតមែនបាទដល់ទៅពេលហ្នឹងលោកយាយគាត់ចូលគាត់និយាយភាសាបែបផែនផនគាត់ណាប៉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 អ៊ីចឹងទៅបាទគួរខ្លាចហើយខាងនោះគាត់និយាយត្រូវនេះខ្ញុំទទួលបានព័ត៌មានដែលយើងបានសន្ទនាគ្នាជាមួយនឹងបងប្រុសដែលគាត់គឺជាសាស្ត្រាចារ្យនៃសាកលវិទ្យាល័យជាតិអូស្ត្រាលីជនជាតិអូស្ត្រាលីបន្តតែម្ដងដែលគាត់បានប្រាប់មកកាន់កម្មវិធីរៀបត្រីរន្ធត់ក៏ដូចជាខ្ញុំកណ្ដាផ្ទាល់ក៏ចង់ឲ្យមើលគាត់មើលសាកមើលបរទេសគេជឿសាកមើលថាតើគាត់មានអីកើតឡើងលោកយាយនោះក៏គាត់បាននិយាយផាំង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 តែម្ដងកណាថាក្នុងកំឡុងរដូវនេះសូមកុំឲ្យមានការធ្វើដំណើរទៅទិសខាងហ្នឹងខាងត្បូងហ្នឹងបើសិនជាទៅនឹងមានបញ្ហាកើតឡើងសម្រាប់គាត់តាមរយៈគាត់នៅទៅទិសនោះជាមួយនឹងមនុស្សស្រីហើយគាត់បានគិតថាគាត់បានទិញសំបុត្រយន្តហោះដែលត្រូវទៅទិសខាងហ្នឹងរួចហើយហើយគាត់ទៅនឹងគឺទៅជួបនឹងមនុស្សស្រីដែលជាមេស្រីរបស់គាត់ទៀតតែគាត់អត់បានប្រាប់ទីហេតុអីលោកយាយនឹងនិយាយត្រូវណែអញ្ចឹងបានគាត់ចាប់ផ្ដើមចង់ចេះចង់ដឹងហើយឆ្ងល់ខ្លាំងណាស់ទៅលើខ្មែរយើងជំនឿអញ្ចឹងអាចចូលរុកអាចដឹងអញ្ចឹងបានតែគាត់មិនដែរប្រាប់ផងគាត់មិនទាំងប្រាប់ផងគាត់គាត់ឆ្ងល់គាត់ចង់ដឹងហើយតាកណាអញ្ចឹងហើយធ្វើឲ្យគាត់ជឿគាត់ក៏បានផលិតជាវីដេអូនឹងកើតឡើងទៅហើយខ្ញុំក៏ទទួលបានព័ត៌មានហើយនឹងអង្គុយមើលសិក្សាជាមួយគ្នាក្រុមការងារយើងទាំងអស់គ្នាទៅមើលខ្ញុំទទួលអារម្មណ៍បែបហ្នឹងដែរតែពិតពិតដែលយើងឃើញស្ថានភាពជាក់ស្ដែងហើយគាត់ក៏
បាទ cancel បានន័យថាលុបការហោះហើរផងគាត់ទៅទីខាងត្បូងនឹងដោយមិនបានទៅជួបមេស្រីគាត់ទេខ្លាចមានបញ្ហាណាមួយពួកគេលើកឡើងមកអញ្ចឹងគោម្ដងគាត់ទៅនឹងមែនហើយទៅជួបមនុស្សស្រីដែលជាការអ្នកធ្វើការងារនឹងមែនអានេះខ្ញុំគ្រាន់តែលើកយកឲ្យបងប្អូនពិចារណាហើយមកដល់សប្ដាហ៍ថ្ងៃនេះរឿងរ៉ាវបងស្រីនឹងក៏ដូចជាខ្ញុំធ្លាប់មើលជាវីដេអូឃ្លីបខាងអ្នកថតមិនដឹងថាអ្នកនឹងជាអ្នកដែលទៅជួបគាត់ទៅមើលគាត់ឬក៏អ្នកភូមិផងឬក៏បងប្អូនគាត់ទេថតធ្លាប់មើលម្ដងដែរនៅក្នុង Facebook ដែលមានការចូលរុកចូលអីហ្នឹងខ្ញុំនិយាយនេះវាជាការប៉ັດហើយការជឿឬក៏មិនជឿគឺស្ថិតនៅលើបងប្អូនទេកណាលើបងប្អូនទេបាទអញ្ចឹងគឺយើងអាចនិយាយបានថាកុំផ្សំអាយុកណាយើងជឿទៅលើរឿងរ៉ាវពេលខ្លះវាអភិនិហាខ្លាំងពេកពេលខ្លះក៏យើងនឹកស្មានមិនដល់ថាអូរឿងរ៉ាវនឹងវាអញ្ចឹងវាធ្វើឲ្យយើងមានអារម្មណ៍បែបនឹងបាទប្រិមត្តអ្នកស្ដាប់អញ្ចឹងបងប្អូនកំពុងតែស្ដាប់ជាមួយនឹងខ្ញុំកណាហើយខ្ញុំកណាកំពុងឲ្យ live បន្តនេះមិនចេះតែនឹកឃើញ live និយាយលេងទេគឺយើងមានការនិយាយត្រឹមត្រូវគឺយើងមានការដំណើរការកម្មវិធីឲ្យច្បាស់លាស់នៅក្នុងការជម្រាបជូនបងប្អូនប្រិមត្តអ្នកស្ដាប់អញ្ចឹងទៅបាទអញ្ចឹងគឺបងប្អូនអាចបាទពិចារណាទៅតាមនឹកណាអញ្ចឹងនៅពេលនឹងមកគាត់ក៏បានកាន់ទៅកាន់បងស្រីដែលគាត់ជាកម្មការនីរោងចក្រដែលមានវ័យជា30ឆ្នាំរហូតមកដល់ឥឡូវនេះមានអាសនៈមានបងប្អូនដែលទៅមើលត្រូវអីអញ្ចឹងជាដើមបាទដើម្បីជួយសត្វលោកជួយមនុស្សលោកអីអញ្ចឹងទៅតែឆាប់ខឹងឆាប់ងោបន្តិចដែលធ្វើឲ្យមិនត្រូវខឹងងោស្ដីថាឲ្យមកណានេះគឺជាការប៉ិតណាបងប្អូនមិនមែនលេងសើចទេអញ្ចឹងអ្នកនៅខេត្តកំពង់ស្ពឺទៅដល់ទីតាំងនឹងធ្លាប់លឺឯងធ្លាប់ដឹងទេអញ្ជើញទៅឃើញហើយកុំឲ្យថាអ៊ំកសលចេះតែនិយាយលេងបណ្ឌិតអីអត់ទេណាហើយមានបងប្អូនណាដែលធ្លាប់ស្គាល់ធ្លាប់ដឹងអាចសួរគ្នាបានដែរតែប៉ិតមែនអត់ឬក៏បងប្អូនកម្មការនីរោងចក្រដែលកំពុងតែធ្វើការជាមួយគាត់ឬក៏បានធ្វើការមួយគាត់ធ្លាប់ឃើញព័ត៌មានឬក៏ធ្លាប់ឃើញស្ថានភាពពិតជាក់ស្ដែងដែលកំពុងតាមដានស្ដាប់វីដេអូនេះក៏ដឹងហើយណាការពិតនេះគឺជាការពិតចឹងលេងសើចបានទេយើងកំពុងតាមដានស្ដាប់នេះជួនកាលនៅក្បែរខាងយើងគឺយើងមើលមិនឃើញទេណាឥឡូវជួបប្រិមិត្តយើងបន្តិចសិនបាទអាឡូជំរាបសួរបាទអរគុណបងអូនទូរស័ព្ទមកពីខាងណាដែរសុំនិយាយឲ្យវាច្បាស់បន្តិចបងអូនដោយសារលឺអត់ច្បាស់ល្អបាទតែពីក្រុមប្រសិទ្ធអនុតបងបាទមានអីចូលរួមបងអូនខ្ញុំមិនមានបាទខ្ញុំលើកបងថាមានសារនំត្រូវហើយដូចថាការរឿងមានទួយរូបអីហ្នឹងខ្ញុំឃើញតែញយណាបាទបាទអានេះវាជារឿងពិតអូត្រាប់ឃើញនៅស្រុកភូមិខ្លួនឯងហ៎ខ្ញុំមែនទេខ្ញុំឃើញតាមទូរស័ព្ទបងតែក៏ថាខ្ញុំជឿដូចបងអញ្ចឹងណាអូខ្ញុំតែឃើញស្គាល់ហើយគ្រូចូលរូបអីណាតែគាត់ថាបើថាគ្រូទូទាំងឃើញស្គាល់ហ្នឹងវាមិនចូលរូបទេដូចថាគាត់ដាក់មកចំហ្មងបងបាទតែខ្ញុំបើតែបើយើងតោងបលឹងតោងអីហ្នឹងអាហ្នឹងតែឃើញបើតែគាត់ថាគ្រូគេមានខុសៗគ្នាដូចថាដូចថាយើងគិតថាយើងមុននឹងជឿគិតថាតើគ្រូហ្នឹងគិតមិនឬក៏បោកមិនអញ្ចឹងមក
ចឹងដូចបងបានមានប្រសាសន៍ហើយថាបើបន្ទាទីថាបើគាត់ទៅមើលទៅឃើញហើយបងនិយាយមិញខ្ញុំអត់ទាន់នឹងច្បាស់ទេថានៅខេត្តណាបងកំពង់ស្ពឺអឺនៅកំពង់ស្ពឺបងបាទបងថាខ្ញុំក៏ជឿដល់បងយ៉ាងតើតើបងបងអូនយើងថាបួសចឹងបងបាទបាទក៏បានដាច់ទៅវិញដែរដោយសារតែនៅកំពង់សោមវារារអូដែរប្រសិទ្ធិនុយើងហើយជូនពរឲ្យប្រជាពលរដ្ឋយើងទាំងអស់គ្នាសុខសប្បាយអំពីគ្រោះទឹកចំនួននឹងទាំងអស់គ្នាប្រយ័ត្នប្រយែងណាបងប្អូនមានបញ្ហានឹងកើតឡើងត្រូវប្រយ័ត្នប្រយែងខ្លួនឯងផងឥឡូវយើងខ្ញុំក៏មានរឿងរ៉ាវជាច្រើនទៀតតែក្រុមការងារយើងបានផ្ដល់មកបន្តបន្ទាប់ហើយសម្រាប់ការផ្សាយកម្មវិធីរាត្រីរន្ធត់សម្រាប់រាត្រីនេះគឺយើងផ្សាយរយៈពេល2ម៉ោងពេញកណា2ម៉ោងពេញបងប្អូនណាព្រោះយើងនឹងមានរឿងច្រើនហើយបងប្អូនដែលបាយយូក៏គាត់អាចថាមានរឿងច្រើនដើម្បីចែករំលែកមកកាន់កម្មវិធីរបស់យើងដែលយើងនឹងរង់ចាំទទួលស្វាគមន៍នៅម៉ោងក្រោយបន្តិចទៀតព្រោះពេលវេលាយើងអាចថា10ម៉ោងសម្រាប់ប្រហែលជា5នាទីយ៉ាងយូរ5 6នាទីអញ្ចឹងយើងផ្សាយនេះរហូតទៅដល់ម៉ោង11យប់ឯណោះបាទម៉ោង11យប់ហើយយើងចង់បញ្ជាក់ជូនទៅដល់បងប្អូនថាស្ថានភាពពិតជាក់ស្ដែងយ៉ាងណាយើងជឿទៅលើអ្វីដែលជាភ្នែករបស់យើងហើយនឹងបើកការពិចារណាខ្លួនឯងកុំជឿគ្រាន់តែឮគេនិយាយហើយក៏កុំជឿគ្រាន់តែការបង្ហាញក្នុងរូបភាពទូរស័ព្ទដៃឬក៏ការ Line អីផ្សេងៗណាពួកពេលខ្លះការឆ្លៀតឱកាសវាមានគ្រប់រូបភាពខ្ញុំកណាគាត់ចង់បញ្ជាក់ប៉ុណ្ណឹងបាទបងប្អូនព្រះមនស្សស្ដាប់ជាទីមេត្រីយើងមានរឿងថ្មីផ្សេងទៀតហើយដែលយើងចង់ចែករំលែកហើយក៏យើងអាចថាភ្ជាប់ទូរស័ព្ទចូលរួមបន្តនៅម៉ោងក្រោយឥឡូវនេះដោយសារតែពេលវេលាយើងអាចថាសូមឆ្លងម៉ោងប្រហែលជាប្រមាណនាទីតិចទេព្រោះយើងមានបច្ចុប្បន្នធម៌នៃការផ្សាយហើយយើងមានព័ត៌មានខ្លីប្រចាំថ្ងៃអញ្ចឹងសូមសម្រាប់ឲ្យឆ្លងម៉ោងបន្តិចហើយកុំទៅណាយើងបន្តជួបគ្នាទៀតបាទនេះពេលបន្តិចទៀតនេះម៉ោងរហូតដល់ម៉ោង11យប់កណាអញ្ចឹងអឡូលោកស្រីដែលកញ្ញាប្រិមមស្ដាប់ជាទីមេត្រីកណាពេលនេះខ្ញុំកណាសូមពេលវេលាឆ្លងម៉ោងបន្តិចសិនហើយយើងនឹងជួបគ្នានេះពេលបន្តិចទៀតនេះបាទអរគុណសូមអនុញ្ញាតឆ្លងម៉ោងបន្តិចសិនបាទនៅពេលនេះម៉ោង22ម៉ោងក្នុងបន្ទប់ផ្សាយវិទ្យុ VO FM សូមជូនលំអគំនិតអ្នកដឹកនាំល្អមិនមែនអ្នកបញ្ជាអ្នកបង្ខំនិងអ្នកទៀមទាននោះឡើយប៉ុន្តែគេចេះណែនាំដឹកនាំនិងជំរុញទឹកចិត្តរបស់មនុស្សឲ្យធ្វើការនាំមកជូនដោយវិទ្យុ VO FM បាទខ្ញុំកណាខ្ញុំបាទអ៊ំកុសលក៏សូមអនុញ្ញាតក្រាបថ្វាយបង្គំប្រសងកណាគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈនិងគោរពជម្រាបសួរព្រះបណ្ឌិតស្ដាប់
ការផ្សាយផ្ទាល់កម្មវិធីរាត្រីរន្ធត់ជាថ្មីម្ដងទៀតបាទតាមពេលនឹងម៉ោងដដែលដោយតាមការសន្យាថាយើងនឹងបន្តជួបគ្នានាការផ្សាយផ្ទាល់រហូតដល់ម៉ោង11បាទ11យប់ពេលវេលាក៏ចេះតែដើរទៅមុខលឿនបាទយប់ទៅហើយសម្រាប់បងប្អូននៅតាមបណ្ដាខេត្តអាចថាស្ងាត់បាទតាមបណ្ដាផ្ទះនីមួយក៏ចូលតន្ត្រីអស់មួយចំនួនធំក៏មានបងប្អូនប្រិយមិត្តយើងអ្នកស្ដាប់បាទជាច្រើនទៀតក៏កំពុងទៅតាមដានស្ដាប់នៅការពិតថាតើរឿងរ៉ាវព្រលឹងវិញ្ញាណខ្មោចព្រាយបិសាចឬក៏អភិនិហាណាមួយការចូលសន្ធិដ្ឋតាមបែបខ្មែររបស់យើងដែលយើងឃើញជាក់ស្ដែងកន្លងមកបែបម៉េចគឺនឹងបន្តទៀតរួមគ្នាសម្រាប់រាត្រីថ្ងៃសៅរ៍ទី10ខែសីហាគ្រិស្តសករាជ2019ក៏ត្រូវនឹងរាត្រីទី10កើតកណាខែស្រាបឆ្នាំកុលឯកសារពុទ្ធសករាជ2563ផងដែរបាទកណាជាបន្តទៀតដែលយើងជួបគ្នាបាទនៅក្នុងរាត្រីនេះយើងបន្តនិយាយនៅការពិតដែលកើតមានជាហូហែកន្លងមកដែលក្រុមការងាររបស់យើងបានចោះស្រាវជ្រាវក៏ដូចជាទទួលបាននូវព័ត៌មានផ្សេងផ្សេងអំពីបងប្អូនប្រជាពលរដ្ឋដែលលោកបានជួបនៅហេតុការណ៍រឿងរ៉ាវព្រលឹងវិញ្ញាណដែលគាត់បានជួបប្រទះហើយជឿជាក់បានចែករំលែកមកនៅក្នុងនោះដែរបងប្អូនប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតាមដានស្ដាប់មិនថាក្នុងឬក្រៅប្រទេសទេក៏អាចទូរស័ព្ទចូលរួមឬក៏និមន្តចូលរួមបន្តមកកាន់ការផ្សាយរបស់យើងឬក៏មានចម្ងល់ណាមួយកណាអាចទូរស័ព្ទចូលរួមសាកសួរបានបើសិនជាខ្ញុំកណាដឹងច្បាស់លាស់បាទត្រឹមត្រូវគឺយើងនឹងជម្រាបជូនបាទឆ្លើយជូនប៉ុន្តែបើសិនជាមិនដឹងហើយក៏យើងមិនមាននៅឯកសារណាមួយពិតប្រកបដើម្បីជម្រាបជូនទេនឹងសុំមិននិយាយតែម្ដងព្រោះយើងមិនដឹងមិនអាចចែករំលែកបានទេលុះត្រាតែដឹងហើយក៏ពិតប្រកបកណ្ណាចឹងលេខទូរស័ព្ទរបស់យើងដដែលទេក្នុងការទទួលស្វាគមន៍ការចូលរួមនិងនិមន្តចូលរួមបានលេខទូរស័ព្ទដៃស្មាតគឺ0 16 66 10 55កណា0 16 66 10 55និង0 99 66 10 55បាទដូចគ្នាទាំងស្មាតនិងខ្សែខាត់លេខដូចគ្នាទេ099ឬក៏016 66 10 55
បាទឥឡូវនេះយើងបន្តបាទជម្រាបជូនទៅដល់បងប្អូនប្រិយមិត្តស្ដាប់បន្តទៀតបាទអំពីរឿងរ៉ាវព្រលឹងវិញ្ញាណនេះចាបន្តដែលយើងទទួលបានថ្មីថ្មីហើយការចូលរួមគឺមានគុំសញ្ញោអីហើយគឺសញ្ញោដាច់ដាច់ចឹងទុកឲ្យបងប្អូនដែលគាត់មាននៃការពិតចូលរួមបាទពួកឲ្យយើងសញ្ញោយើងអ្នកចង់ចូលរួមនឹងអត់ចូលទេដោយសារតែទូរស័ព្ទនឹងកំពុងតែជាប់ដំណើរការចឹងទុកឲ្យទូរស័ព្ទទំនេរក៏បានឬក៏មិនបាច់ចូលរួមបើមិនមានការពិតកណាសម្រាប់អ្នកដែលការពិតខ្ញុំជឿថាគាត់នឹងចូលរួមមកកាន់ការផ្សាយរបស់យើងបាទឥឡូវយើងសូមបន្តការចូលរួមសិនហើយចាំខ្ញុំកណានឹងបន្តជម្រាបជូនបងប្អូនបន្តទៀតបាទជម្រាបសួរបាទបាទបងប្រុសជួយជួយនិយាយលឺតិចណាឡូវលឺខ្សោយបងលឺខ្សោយដាក់ដាក់គៀមមន់តិចដាក់គៀមមន់តិចមកឡូវបាទឮហ៎ឮបងនិយាយច្បាស់ហ៎ក៏លឺបងលឺណាអាទូរស័ព្ទមកពីខាងណាដែរខ្ញុំខំមកពីខាងកំពង់ស្ពឺបងកំពង់ស្ពឺអូអ្នកកំពង់ស្ពឺណាហើយហើយបានតាមដានស្ដាប់បងនិយាយអំពីរឿងរ៉ាវចូលរូបសន្ធិដ្ឋរូបនឹងមុនហ្នឹងឯងស្ដាប់តាំងពីម៉ោងដំបូងណាបងដំបូងហើយមានបានដឹងខ្លះហ៎រឿងរ៉ាវហ្នឹងអ្នកកំពុងស្ពឺដឹងបងដឹងខ្លះខ្លះដែរតែរឿងហ្នឹងយូរដែរបងអើយយូរបាក់ដែរក៏ប៉ុន្តែវាជាការពិតទេរឿងរ៉ាវហ្នឹងការពិតបងនឹងខ្ញុំបាទហើយបានជួបបងស្រីផ្ទាល់អ្នកមីងផ្ទាល់នៅខ្ញុំអត់បានទៅដល់ហ្នឹងតែបងស្រីខ្ញុំគាត់បានទៅដល់ហ្នឹងអូបងស្រីគាត់ទៅមើលដល់ហ្នឹងហ្មងណោះបាទអូហើយបងស្រីមានរៀបរាប់ប្រាប់ប្អូនបែបម៉េចខ្លះហ៎ប្អូនប្រុសប្រាប់ដែរតែគាត់ថាអត់ឲ្យដឹងយ៉ាងមកខ្ញុំអត់ទៅស្គាល់អូខេបានន័យថាប្អូនបងស្រីរបស់ប្អូនគាត់មិនចង់ឲ្យប្អូនដឹងអំពីរឿងរ៉ាវហ្នឹងទេក្រាន់តែប្អូនដឹងថាបងរបស់ខ្លួននឹងបានទៅដល់ទីតាំងនឹងមែនជួបលោកយាយមែនមែនទេមែនទេបានបានបងអញ្ចឹងបានន័យថារឿងរ៉ាវនឹងពិតណាបាទតែខ្ញុំនៅខ្ញុំមានរឿងពិតតែមានជំនាញផ្ទះបងជំនាញផ្ទះប្អូនឆ្លើយឆ្លងមើលបងតាមទូរស័ព្ទដៃស្ដាប់តាមទូរស័ព្ទដៃណាមិនបាច់ស្ដាប់តាមវិទ្យុទេអូខេជំនាញផ្ទះប្អូនរស់នៅរងថ្ងៃហ្នឹងហ៎បាទបងអូយ៉ាងម៉េចទៅរៀបរាប់បន្តិចមើលបាទពេលចង់បងខាងពេលថ្ងៃស្អែកចង់ខ្ញុំខានអុចធូបដូចជាមកស្អែកចង់បងខ្ញុំផ្លេចតបពេលម៉ាក់គាត់ថាកែបចឹងខ្ញុំមិនដឹងខ្ញុំឡើងមកគេងទៅតបទៅទៅខាងខាងឧតាអត់ឲ្យខ្ញុំឧតាទេបងឃើញដូចជាមុខក្វែងក្វាមហើយមកធំធំវាធំធំបីចឹងតែដំបងគិតថាមែននេះបងនឹងថាឃើញទៅបាត់ទៅវិញបាត់ហើយក៏ពេលអង្គុយអង្គុយមកទៅមកទៀតមកថាចាប់ដៃចាប់ជើងសងខាងជាប់ហ្មងអញ្ចឹងបាទបងអូហើយមានម្នាក់ទៀតមកអញ្ចឹងមកសលុតថា
យើងដើរជន់ស្អីគេខ្ញុំអត់ដឹងដែរនៅក្នុងផ្ទះបងអូននឹងតែម្ដងឬក៏មិននៅក្នុងផ្ទះរបស់ខ្ញុំផ្ទាល់ហ្មងអញ្ចឹងហើយឲ្យបងអូនឃើញឲ្យឮអញ្ចឹងហ្មងហ៎បាទមិនមែនក្នុងយោសពទេការពិតជាក់ស្ដែងឬក៏មិនការពិតជាក់ស្ដែងបងមិនមែនយោសពទេបាទអូហើយមិនទៀតទៅឬក្រៅនឹងមកនិយាយថាខែតីបានអត់ដាក់ឲ្យអត់ដាក់ឲ្យគេចឹងហ្នឹងព្រោះថាគេខំចាំខំការពារទេឲ្យតែបានអត់ដល់ឲ្យគេត្រូវកាយចឹងអត់សល់ចឹងបងអូបាទហើយបងសួរទៀតមើលផ្ទះហ្នឹងបានឯតាប្អូនទៅតែមកនៅមួយក្រុមគ្រួសារទេអីបាទខ្ញុំទៅមកនៅទិញទិញផ្ទះនៅហ៎បាទបងអូចាំបានថាផ្ទះហ្នឹងគឺប្អូនទិញតពីគេឬក៏ធ្វើនៅទិញហ្មងទិញតពីគេមកបងទិញតពីម្ចាស់គេមុនហើយចាំបានថាយើងរើឲ្យបានមកនៅយកឲ្យបានរៀបអីឲ្យគេឲ្យអីណោះបាទអូហ្នឹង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 តែបងចង់ដឹងណាបាទហើយមិនទៀតទៅអីតទៅខ្ញុំគិតថាខ្ញុំពេលហ្នឹងខ្ញុំនិយាយអីឡើយអត់ចឹងហ្មងគេអត់តែថាគឺនៅនឹងមកស្ទឹងហើយក៏ទៅហើយទៅក៏បាត់ទៅបានហើយស្អែកឡើងក៏យើងប្រាប់ម្ដាយឪពុកទៅគាត់រៀបចំឲ្យទៅណាប្រាប់ប្រាប់ប្រាប់បងស្រីអូប្រាប់បងស្រីបាទពួកខ្ញុំមកបាននៅឆ្ងាយពីខ្ញុំអូចាំផ្ទះហ្នឹងនៅជាមួយបងប្អូនទេបាទនៅមួយបងស្រីហើយបងប្រុសម្នាក់ទៀតតែគាត់អត់ដែរបានសិននៅផ្ទះនៅពីអ្នកបងស្រីឯងបងអញ្ចឹងបងប្អូនបានន័យថាបងប្អូនក៏រៀបរាប់ទៅបងស្រីក៏គាត់រៀបចំពិធីធ្វើអីអីរៀបចំឲ្យគេទៅបាទហើយក៏បាត់ឈឹងទៅបងរស់នៅសុខសប្បាយទៅតាមដឹកទៅបាទអូខេអាហ្នឹងគេឲ្យយើងឃើញក្នុងនាមបងប្អូនជាអ្នកចំណូលថ្មីមកនៅកន្លែងថ្មីណាអាហ្នឹងបានអញ្ចឹងអរគុណមានតែប៉ុណ្្នឹងឯងណាបងប្អូនប្រុសណាបាទអរគុណហើយកំពុងនៅផ្ទះហ្នឹងឯងរាល់ថ្ងៃហ្នឹងឯងផ្ទះថ្មីហ្នឹងឯងនៅបាទនៅផ្ទះហ្នឹងបងសុខសប្បាយរហូតមកដល់ឥឡូវថ្ងៃសិលថ្ងៃអីយើងសែនគេអញ្ចឹងទៅណាបាទហើយរស់ស៊ីក៏ចេះតែអត់កើនណាបងកើនយើងជំនឿទៅណាកុំសំអាយុអូខេអរគុណណាបងណាដែលបានចូលរួមសុខសប្បាយសេរីសុខស្ដីតទៅបងបាទបាទបងបាទបងប្អូនប្រិយមិត្តស្ដាប់ជាទីមេត្រីនេះអ្នកកំពុងស្ពឺអញ្ចឹងណាអញ្ចឹងបាទខ្ញុំចង់និយាយថាបើសិនជាមានអ្នកកំពុងស្ពឺខេត្តកំពុងស្ពឺគាត់ចូលរួមខ្ញុំនឹងសាកសួរគាត់មើលថាតើបានដឹងបានឬអត់អញ្ចឹងបានខ្ញុំតែងតែជម្រាបជូនបងប្អូនជំនាញផ្ទះជំនាញរោងចក្រជំនាញកន្លែងធ្វើការជំនាញអីផ្សេងផ្សេងគឺតែតែមានហើយពពួកជំនាញនេះដែលយើងអាចនិយាយបានថាជាពពួកខ្មោចព្រលឹងវិញ្ញាណខ្មោចនឹងឯងក្រន់តែថាព្រលឹងវិញ្ញាណខ្មោចដែលមានសន្តានល្អអ្នកថែរក្សាទេក៏ប៉ុន្តែមនុស្សយើងបើឃើញខ្មោចមិនដែលសប្បាយចិត្តទេហើយក៏មិនដែលសំណុកនៅក្នុងខ្លួនដែរវាតែងតែធ្វើឲ្យយើងមានការភិតភ័យណាហើយជំនាញខ្លះទៀតនឹងក៏កាចក៏ស្លូតអីទៅតាមនឹងទៅអានេះប៉ះការភិតបងប្អូនបាទដូចខ្ញុំកំណាកំពុងនិយាយនេះឲ្យអារម្មណ៍មកបន្តិចតិចណាដល់និយាយចឹងពោះមកកន្លែងថ្មីនេះចង់ចូលក្បែរខាងមិញណានៅក្បែរគ្នានឹងមកមើលទៅនឹងអីជាស្រ័យកំពុងផ្សាយផ្ទាល់ផងបិទភ្លើងចិត្តឆឹងអស់ហើយបងប្អូនព្រមមិនស្ដាប់
បាទនិយាយនេះគឺថាបិទភ្លើងអស់ហើយអត់មានបើកភ្លើងនិយាយភ្លឺចាចអីទេអញ្ចឹងការបិទដែលយើងចែករំលែកអញ្ចឹងបងប្អូនដែលកំពុងតាមដានស្ដាប់ដូចគ្នាណាអញ្ចឹងយើងទៅទីណាក៏ដោយបងប្អូនមិនថាផ្ទះថ្មីផ្ទះចាស់បន្ទប់ជួលកន្លែងធ្វើការទេយើងតែតែមានជំនឿទៅបាទការបន់ស្រន់ការសុំនៅសេចក្តីសុខពួកទីកន្លែងណាក៏ដោយគឺតែតែមានអ្នកថែរក្សាណាអានេះខ្ញុំមិនមែនថាយកកម្មវិធីយករឿងដែលកើតមាននៅក្នុង social media នៅក្នុងបណ្ដាញសង្គមយកមកចង់ចែករំលែកទៅដល់បងប្អូនទេប៉ុន្តែពេលខ្លះខ្ញុំចង់និយាយពីជំនឿចង់បុកចង់និយាយពីជំនឿជូនបងប្អូនអានេះខ្ញុំមើលបណ្ដាញសារព័ត៌មានក្នុងស្រុកដែលគាត់បានសរសេរឡើងណាហ្នឹងហើយថាបុរសដែលគាត់បានជួបនៅការចប់កាំងខ្លួនឯងនៅក្នុងរូងភ្នំមួយនៅខេត្តបាត់ដំបងដែលយើងបានផ្អើលឃើញហើយតគ្នាឥឡូវនេះគាត់បានរួចផុតហើយតាមរយៈការសង្គ្រោះពីកងសង្គ្រោះដែលមកពីរាជធានីភ្នំពេញដែលលោកដុតដៃដុតជើងទាំងអស់គ្នាទាំងនៅខេត្តទាំងប្រជាពលរដ្ឋខេត្តបាត់ដំបងផ្ទាល់សាច់ញាតិអ្នកភូមិផងរបងជាមួយទាំងកងកម្លាំងគ្រប់ប្រភេទដែលគាត់បានចោះជួយបាទសកម្មមែនទែនដែលបានជួយបងប្រុសដែលគាត់ចប់ចាំងនៅទីនោះនឹងជាការដែលសហការគ្នាជួយគ្នាដើម្បីសោចស្រង់អាយុជីវិតមនុស្សទន្ទឹមនឹងអាកុំសមអាយុដែលបងប្រុសនឹងចប់កាំងដោយសារតែគាត់បានអានេះនេះព័ត៌មានគេសរសេរណាដែលខ្ញុំបានតាមដានមើលហើយបានឃើញរូបភាពរូបអីចឹងដែររូបកងអីហ្នឹងថាគាត់ហ្នឹងបានឃើញប្រទេសឃើញកំឡុងពេលដែលកើបអាចបជីវហ្នឹងកងដៃហ្នឹងណានេះខ្ញុំគាត់ឲ្យយើងលើកយកផ្នែកខ្លះមកឲ្យបងប្អូនពិចារណាទេឃើញកងដៃហ្នឹងនៅទីកន្លែងដែលកើបអាចបជីវហ្នឹងក៏គាត់យកទៅយកមកឲ្យអ្នកស្គាល់អីហ្នឹងមើលអីចឹងណាបាទបានន័យថាយើងយកកងអីកន្លែងហ្នឹងពីទីកន្លែងស័ក្តិសិទ្ធិផងគេពួកបាត់ដំបងតាមតែខ្ញុំជាអ្នកស្រុកកំណើតនៅទីហ្នឹងដែរគឺមានរឿងរ៉ាវផងគេកន្លែងស័ក្តិសិទ្ធិផងគេមែនបាទរូងភ្នំផ្សេងផ្សេងអីចឹងណាមិនមែនចេះតែឆិនឆៃទៅតាមការចង់បាននេះបើយើងគោបំណងយើងទៅធ្វើអីដើម្បីឲ្យកន្លែងហ្នឹងឲ្យវាតាមស្រួលកុំឃើញអីមួយប្លែកកុំឃើញអីមួយដែលនេះចិត្តលោភលន់អាហ្នឹងយើងវាអាចដែរណាកន្លែងអ្នកថែរក្សាកន្លែងមានគេកាន់មានអីយើងមើលមិនឃើញមើលមិនដឹងបាទដល់ប្រសង់ប្រមាណអង្គទៅអាចារ្យឡើងទៅធ្វើពិធីកម្មាទោសដើម្បីលីបំណន់លីអីចឹងទៅហើយក៏បានរកកងឲ្យគ្រប់ចំនួនមកវិញឲ្យគ្រប់ទាំងអស់នឹងឡើងវិញដើម្បីដាក់ទៅក៏បានការជួយសង្គ្រោះមកលមមអីចឹងទៅក៏បានជួយសង្គ្រោះជីវិតទៅណែនេះតាមការរៀបរាប់ហ្នឹងណាសារព័ត៌មានក៏ដូចជាមានសារព័ត៌មានខ្លះសម្ភាសន៍គាត់ផ្ទាល់ជាវីដេអូអីឡើងឡើយអីចឹងទៅអញ្ចឹងយើងចោតជាសំណួរចោតជាសញ្ញាសួរតើតើវាអាចទេដែលគាត់យករបស់ស័ក្តិសិទ្ធិឬក៏របស់ដែលគេកាន់នៅរូងភ្នំហ្នឹងហើយត្រូវគាត់ជួបគ្រោះបែបហ្នឹងកើតឡើងដោយសារតែយើងយកផងគេឧទាហរណ៍ឬក៏ជាឧបទេវហេតុនៃការថ្លោះថ្លោយដោយខ្លួនឯងរអិលជើងឬក៏យ៉ាងម៉េចចប់កែប៉ុន្តែយ៉ាងណាក៏ដោយគឺបានជួយសង្គ្រោះអាយុជីវិតហើយគាត់បានរួចផុតហើយយុទ្ធពលបងប្រុស
តាមរយៈការផ្សាយកម្មវិធីយើងឲ្យគាត់មានសុខភាពល្អឲ្យគាត់នឹងប្រកបរបររស់ស៊ីនឹងក៏ល្អនឹងទូទាត់តទៅតាមរយៈការជួយឧបត្ថម្ភផ្សេងៗបាទបាទបងប្អូនប្រិយមិត្តស្ដាប់ជាទីមេត្រីនេះខ្ញុំគ្រាន់តែយើងលើកយកចំណែកគេហៅថាកុំផ្សំអាយុជំនឿទៅលើរឿងរ៉ាវហ្នឹងតែអញ្ចឹងបើសិនជាយើងគ្មានការលុបលុនណាទេវាបែបហ្នឹងសំបីតែរឿងកន្លោទៅដែលកើតនៅប្រទេសគេប្រមាណហ្នឹងបាទខ្ញុំអត់ចាំឆ្នាំទេនេះដែលគ្មានប្រមាណហ្នឹងអាហ្នឹងក៏គេជឿដែរបើថៃហ្នឹងគឺជឿជាងយើងទៀតបាទអាហ្នឹងគេជឿជាងយើងណាមានតាប្រសង់មកពីគ្រប់ទិសទីដែលល្បីណានៃមកបាទនេះធ្វើពិធីពីអីអ្នកភូមិស្រុកនឹងបាទរៀបចំពិធីសែនព្រេនបន់ស្រន់កម្មាទោសអីដែរហ្នឹងបាទដើម្បីអីបាទខ្លាចក្មេងនឹងចូលទៅលេងឃើញនេះឃើញនោះអីអញ្ចឹងណានេះខ្ញុំទទួលបានព័ត៌មានពីអ្នកដែលយើងស្គាល់ខ្លះដែរតែគាត់នៅទីនោះតែគេមានជំនឿអញ្ចឹងដែរហើយគេក៏បានរៀបចំពិធីហើយលាបណ្ណត់លាអីអញ្ចឹងទៅក៏មានការជួយសង្គ្រោះទៅអាយុជីវិតក្មេងហ្នឹងបាទសិនជាធម្មតាណាអានេះការលើកឡើងឯងគណៈខ្ញុំនិយាយនេះជាផ្លូវកដាដើម្បីបងប្អូនពិចារណាការលើកឡើងបាទសិនជាមនុស្សយើង3 4 5ថ្ងៃអត់ទឹកអត់បាយញ៉ាំចង់មិនចង់ក្មេងផងបាទមិនសូវធន់នឹងអាកាសធាតុល្ងឹតទៀតខ្យល់អុកស៊ីសែនក៏មិនគ្រប់ទៀតនេះនេះយើងលើព័ត៌មានដែលថៃគាត់និយាយនៅភូមិស្រុកគាត់បានចោះទៅគាត់ប្រាប់ខ្ញុំជាខ្មែរព្រោះគាត់ខ្មែរដែរនៅនឹងបាទស្លាប់បាត់ហើយមិនជាទាហានមិនអីដែលអាចគេហៅថាស៊ូនៅអាកាសធាតុអីអីសពបែបយ៉ាងណាគាត់ជាក្មេងសាមញ្ញធម្មតាប្រមាណអ្នកនឹងចូលទៅដល់នឹងហេតុអីក៏នៅរស់រានមានជីវិតនឹងគេនៅតែទុកបាំងអញ្ចឹងគេនិយាយអញ្ចឹងណាគេបានបំបាំងក្មេងនឹងគេបានពមៀនណាមិនអោយគេហៅថាគេរកឃើញអីទេលុះត្រាតែគ្រប់ចំនួនដែលគេបានឲ្យឃើញបានក្រុមអ្នករករោគជាតិអន្តរជាតិគេហ្នឹងក៏បានរកឃើញទៅបាទក្មេងហ្នឹងក៏រស់រៀនមានជីវិតគ្រប់ចំនួនដែលបានត្រឡប់មកកាន់ជុំជុំក្រុមគ្រួសារវិញចឹងចេះមួយចុះពីរនៅចូលទៅចេះតែរុកចូលចេះតែហ៊ានណារូងភ្នំមិនចេះតែធ្វើទៅបានទេអានឹងគាត់ថាគេគុំសំអាយុដែរដែលគេបាននិយាយទៅគឺត្រូវគេអីចឹងទៅអានេះពេលខ្លះយើងវាអាចថាដល់ដំណាក់កាលហ្នឹងហើយវាត្រូវតែជឿលើរឿងហ្នឹងដែរទៅបាទបងប្អូនប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនេះខ្ញុំគាត់តែចង់លើកយកជូនទៅដល់បងប្អូនគិតនិងពិចារណាពីរឿងរ៉ាវដែលកើតមានថ្មីនឹងដែរជូនទៅដល់បងប្អូនពិចារណាទីចិត្តទីឆ្ងាយក្តីសោកការកើតមាននៅរឿងរ៉ាវល្អៗសម្រាប់យើងក្នុងគ្រួសារគឺវាស្ថិតនៅលើការដែលយើងធ្វើល្អនឹងឯងបាទព្រមបានស្ដាប់ជាទីមេត្រីហើយស្របពេលវេលាយើងនៅសល់គួសមសម្រាប់បងប្អូនចូលរួមបានហើយបើសិនជាមានការលើកឡើងមិនគិតថាខ្ញុំកណ្ដាលនិយាយអីទៅក៏អាចលើកឡើងរិះគន់ស្ថាបនាបានហើយក៏មានសំណួរអីក៏ចូលរួមបានហើយក៏មានរឿងរ៉ាវពិតណាមួយក៏អាចចូលរួមបានកណ្ដាលខ្ញុំកណ្ដាលគ្រាន់តែលើកឡើងនេះឲ្យបងប្អូនគិតពិចារណាទៅតាមការយល់ឃើញរៀងៗខ្លួនតែប៉ុណ្ណោះ
បាទលោកលោកស្រីអ្នកនាងកញ្ញាលេខទូរស័ព្ទរបស់យើងក៏នៅបន្តស្វាគមន៍ជួបមានពីរប្រព័ន្ធបាទ0 16 66 10 55ឬក៏0 99 66 10 55ដែរលេខដូចគ្នាទេ016ក៏បាន099ក៏បានដែរ66 10 55 66 10 55បាទបាទឥឡូវយើងបន្តការចូលរួមបាទអាឡូជំរាបសួរបាទបាទអរគុណបងអូនទូរស័ព្ទមកពីខាងណាវិញបងអូនអឺស្ដាប់អត់បានបងអូនប្រុសស្ដាប់អត់បានរៀងរអាក់រអួលមកខ្ញុំទៅបងប្រកាសមកលើបាទប្រកាស Bluetooth នឹងតិចណាឥឡូវបងអូនអាចដកកាសនឹងទៅនិយាយមួយទូរស័ព្ទផ្ទាល់ណានិយាយឆ្លើយឆ្លងគ្នានឹងផ្ទាល់នឹងតិចទូរស័ព្ទផ្ទាល់ទៅហើយយើងអាចថាសន្ទនាគ្នាច្បាស់ជាងឡូបងបាទហ្នឹងហើយទូរស័ព្ទមកពីខាងណាដែរបងអូនបងទៅមកពីទូកោកបងពីទូកោកនៅភ្នំពេញយើងនេះទេណាបាទទៅហ្នឹងហើយអញ្ចឹងបងប្រុសមាននៅកាប៉ិតណាដើម្បីយើងចែករំលែកឬក៏មានអីដែរលើកឡើងបងបាទខ្ញុំចង់បងតាមមកទីខ្ញុំមកជួយតែពីបងហ្នឹងថ្លៃបងអឺមិនដែរបងបងស្ដាប់អត់បានអឺខ្ញុំមកជួយតែទូកហ្នឹងថ្លៃបងថ្លៃថ្លៃយោថ្លៃហ៎បាទថ្លៃថ្លៃអូថ្លៃមិនទៅបងប្រុសតែហ្នឹងខ្ញុំនៅខាងលើគេនៅខាងក្រោម2-3បន្ទប់ណាតែខ្ញុំនៅខាងលើតែខ្លៃបងអឺខ្ញុំមកថាឃើញស្មោលហូនមិនមែនស្មោលអ្នកនៅលើផ្ទះយើងទេហីបងអូនឯងជួនកាលស្មោលមនុស្សគេចាំងមកពួកស្មោលវាអាចថាចាំងពលឺពីអីមួយមកទៅយើងឃើញស្មោលគេដើរកាត់នៅលើហ្នឹងវាអាចថាដែរណាអឺពេលថ្ងៃឬពេលរៀងនេះពលឺពីហ្នឹងពេលគេជិះម៉ូតូឬជិះអីហ្នឹងអត់ឃើញលឿនតែខ្ញុំចូលបន្ទប់ទឹកខ្ញុំវាចូលទៅជ្រៅដែរតែដល់ពេលចូលឃើញវាស្មោបងឃើញស្មោទៅផ្លែកធម្មតាយើងនៅក្នុងបន្ទប់ឃើញគេជិះកាត់ឃើញស្មោតែយើងចូលក្នុងបន្ទប់ទឹកយើងដូចឃើញស្មោដែរគឺផ្លែកដែរហ្នឹងបងអញ្ចឹងរាល់ពេលចូលបន្ទប់ទឹកគឺឃើញស្មោលអូចេះបងបន្ទប់ខ្ញុំជួលហ្នឹងដើមមានពីរបន្ទប់ខ្ញុំយកពីរបន្ទប់ហ្នឹងវាជាប់គ្នាបាទតែខ្ញុំយកទាំងពីរបន្ទប់ហ្នឹងមកព្រោះមានពីរបន្ទប់ទឹកដូចគ្នាបន្ទប់ពីរបន្ទប់ហ្នឹងបន្ទប់ទឹកជាប់គ្នាហ្នឹងខ្ញុំជួលមួយណាបានហើយតែខ្ញុំជួលបន្ទប់ទឹកមួយណាហ្នឹងដូចមួយណាដូចមួយណាដែរឲ្យជួលទៅវាផ្លែកគឺស្មោបងផ្លែកបងហើយទទួលអារម្មណ៍មិនដែរពេលនឹងមានព្រឺសបល់មានអីទេដូចឃើញមានមនុស្សមកអើឬមនុស្សដើរមកអញ្ចឹងហើយជួនកាលគេដូចមើលបងអូនងូតទឹកងូតអីទៅក៏ឃើញមកឃើញក៏ឃើញស្មោតែខ្លាចក៏ឃើញស្មោវិញស្ទុំហ្នឹងណាខ្លាចមកតែគាត់ថាប្រវត្តិតែហ្នឹងពីមុនមកធ្លាប់មានមនុស្សខ្លាចបន្ទប់ហ្នឹងហ្មងហើយអឺម្ចាស់តែគេបងម្ចាស់តែគេប្រវត្តិពីមុនមក
អូមកចាប់ផ្ទះគេពីមុនស្លាប់នៅនឹងបាទគាត់លុយធ្លាប់មានបញ្ហាអញ្ចឹងបងមានបញ្ហាវិទ្យាធឺមពើអញ្ចឹងណាអូគេបាទថ្ងៃសិលគាត់និយាយថាឯងនៅលើផ្ទះហ្នឹងពីមុនផ្ទះគាត់ហើយពីមុនផ្ទះពីមុនផ្ទះធម្មតាដល់ពេលដែលគាត់ឲ្យថ្ងៃសិលគាត់ស្រែកគេឯងនៅលើហ្នឹងអូបាទពេញប្រហែលជា2 3ម្ចាស់បងពេញតែ2 3ម្ចាស់ដល់ពេលខ្ញុំគាត់ពីមុនខ្ញុំនៅហ្នឹងតែគាត់បានមិននៅទេនេះខ្ញុំនៅផ្សេងតែឥឡូវជួបតែហ្នឹងដូចឃើញដូចឃើញអញ្ចឹងមកឃើញស្មៅអញ្ចឹងតែដល់ពេលថ្ងៃសិលខ្ញុំស្គប់លឺសំឡេងទៅលោឡាលោឡាណាខាងតែខាងខាវតែស្រៀងសំឡេងដែលគាត់ហ្នឹងតែខ្ញុំស្គប់ស្គប់ជួបពីមុនដែរយូរដល់ដូចនេះសំឡេងនឹងវាធ្លាប់ឮសំឡេងអ្នកដែលគាត់ត្រូវធ្វើគេនិយាយតឯងអីចឹងទៅប៉ុន្តែគាត់បានស្លាប់បាត់ហើយត្រូវហ៎គាត់ស្លាប់យូរបងស្លាប់យូរហើយហ្នឹងការជំនន់ហ្នឹងខ្ញុំមិននៅម្ដងតែខ្ញុំចេញទៅវិញតែដឹងគាត់ដឹងគាត់មនុស្សតែគាត់គាត់អត់គ្រប់គាត់ដូចថាស្ទេអត់គ្រប់យ៉ាងត្រូវធ្វើគេចឹងតែគាត់ថាគ្រូសាហ្នឹងគេអត់ខ្វល់ទេតែដល់ពេលហ្នឹងគាត់ដឹងគួយលើដំបូងជួយគេហើយចំណងហើយដល់ពេលទៅខ្ញុំចេញមិននឹងផតតែខ្ញុំមិនចេញយូរហ៎បងខ្ញុំថាជាប្រវល់ប៉ះខ្ញុំមកវិញមកវិញដល់ពេលខ្ញុំនៅហ្នឹងចែកដានមកជួចំតែនឹងឲ្យម្ចាស់ថ្មីថ្មីគឺធ្វើស្អាតតែនឹងស្អាតអត់ដូចមុនទេបងមុនទទួលទ្រក់តែស្អាតបាទខ្ញុំនៅហ្នឹងទាំងខ្ញុំខ្លែកក៏ពុនខ្ញុំដេកជប់ឡើងលើសំឡេងនៅផ្សេងគួយលោលោខ្ញុំថាដែរអឺថ្ងៃមួយខ្ញុំលើដែរលើលេងនៅហ្នឹងតែខ្ញុំស្ដាប់លេងដូចអឺអ៊ីហ្នឹងហើយបងអូនមកនៅហ្នឹងអត់មានសែនរៀបចំអីណាយើងនៅម្ដងរឹករើថាវ៉ាន់មកនៅបណ្ដោយរៀបចំឲ្យទៅស្អាតហ្នឹងសែនទាំងអស់សែនទាំងអស់ចាំគាត់ថាខ្ញុំមួយហ្នឹងធំអូគណាហ្នឹងអាទុកលេងអាតំជួរហ្នឹងទុកគណាហ្នឹងទុកទូចទូចហ្នឹងបងមួយដែលនៅមុនអត់ផែឡែញញៃអត់ដែរតែស្អុយស្អុយតែអត់នៅលើសម្លេងលើសម្លេងស្រីនិយាយគេអូឥឡូវមិនចាំថាឲ្យគាត់ចេញហើយខ្ញុំទៅជួយកខ្ញុំជួយកថាដើម្បីពីទៅជួបគ្នាដើម្បីខ្ញុំដាក់បានតែនៅលើសម្លេងទៀតលើសម្លេងហ្នឹងបងសម្លេងហ្នឹងបងអូនសន្មតថាជាសម្លេងអ្នកដែលបានស្លាប់ហ្នឹងដែលគាត់ត្រូវគេធ្វើអីបងសម្លេងហ្នឹងហើយច្បាស់ហ្មងដល់សម្លេងហ្នឹងហ្មងកាលខ្ញុំនៅពីមុនគាត់ល្អនៅលើអាវថាកាលពីមុនតែគាត់អត់ដូចជាៀបចាំដូចគេតែពីមុនយល់បាទតែគាត់នៅលើនោះលើគាត់ល្អល្អចេះថាដាក់គេគប់គេស្វែងថ្ងៃដល់ពេលដែរខ្ញុំជួខ្ញុំបាក់ភ្លើងខ្ញុំបាក់ភ្លើងអាខាងក្រៅណាខាងកុលជាហ្នឹងបាក់ភ្លើងលើសម្លេងមកលើអីនោះហ្នឹងហ្នឹងតែមួយហ្នឹងមកអូខេអញ្ចឹងអាចថាដែរព្រលឹងវិញ្ញាណនឹងនៅវិលវល់អីចឹងណាតែបងពេលខ្ញុំបើកភ្លើងអត់ឮសំឡេងទេបើកភ្លើងបាត់សំឡេងបើកភ្លើងខាងក្រៅហ្នឹងអត់ឮសំឡេងព្រោះខាងក្រៅខ្ញុំហ្នឹងបន្ទប់ហ្នឹងវាទូចតែខាងក្រៅអាចអង្គុយបានជុំគ្នាតែបន្ទប់ហ្នឹងធំអត់មានអង្គុយបានទេប៉ុន្តែបងអូនសន្មតថានៅពេលដែលបើកភ្លើងនៅខាងក្រៅគឺសំឡេងហ្នឹងបាត់ដែរអត់មានទេបងពេលបិទឮសំឡេងហើយកំឡុងពេលណាដែលបងអូនតែតែឮសំឡេងហ្នឹងម៉ោងប្រហែលទៅវាអត់ទៀងទេម៉ោងមែនទេម៉ោង2:01បងម៉ោង2:01ម៉ោង2:10ម៉ោង1យប់បងបាទគាត់ដូចឆ្លុះហ្នឹងអ៊ូអ៊ូងើងើហើយ2:11យប់ហ្នឹងច្រើនតែគាត់នៅរស់គាត់លោអ៊ូអញ្ចឹងដែរអត់គ
អត់ទេបងអាចនៅមុនហ្នឹងអពីមុនហ្នឹងថ្ងៃស្គាល់មក9 8អីគាត់អូហ្នឹងយកតែនេះឲ្យតែមកមួយទៀតលើតែឥឡូវបាត់ហើយបងបាត់ហើយបាត់ហើយបាទខ្ញុំក៏មកទូវិញខ្ញុំដឹងកកគាត់ខ្ញុំប្រាប់គេថាចិត្តខ្លាំងណាស់តែគាត់ហ្នឹងថាទូទៅទូចឹងខ្ញុំសុំទូគាត់ចឹងណាហើយបាត់បងបាត់បាត់អាហ្នឹងឯងដែលយើងដឹងយើងឮចឹងយើងធ្វើតាមអ្វីដែលជាការយល់ឃើញប៉ុនយើងទៅសុំទោសទៅសុំសេចក្តីសុខទៅណាហើយគាត់ទៅសូមកុំអោយលឺសលេងនេះសលេងនោះហើយអ្នកខ្ញុំអ្នករស់នៅនេះសុខសប្បាយណាក្នុងគោលបំណងតែមួយគត់សូមអាស្នាអាស្រ័យទេមែនទេសូមទោសកាត់បងតែបងតែខ្ញុំជួសងហ្នឹងអាបន្ទប់នេះធំហ្នឹងខ្ញុំដាក់មុនដេកហ្នឹងកូនដេកហ្នឹងតែបន្ទប់ដែរខ្ញុំតែគាត់អឺដែលថាមុនមនុស្សផងនៅហ្នឹងតែលោតែលផងហ្នឹងទេខ្ញុំដាក់បន្ទប់ហ្នឹងខ្ញុំជួយយកដាក់វ៉ៃវ៉ាន់ទេបាទតែលោតែឥឡូវបាត់លោហើយតែបងសុំទោសអាជំនាញទេខ្ញុំដឹកតាតែតែមួយខែ1ឬខែ2តែតែបងបន្ទប់2ផ្សេងគ្នាដាច់ដライទៅគេបាទដាច់ដライបងព្រោះមានស្វាចេញចូលផ្សេងគ្នាវាដឹកផ្សេងគ្នាជំនាញផ្ទះ2ផ្សេងគ្នាឯងអញ្ចឹងតែឥឡូវយើងចង់បន្ទប់កណ្ដាលនេះខែធម្មតាទៅបងឬបាយយើងអាគុំសំអាយុទៅយើងខែធម្មតាចោលអញ្ចឹងទៅណាមើលការខុសត្រូវតសម្បត្តិឲ្យបានល្អពឹងពាក់អីចឹងទៅជំនឿណាបាទបងមកហ្នឹងហើយតែប៉ុណ្ណឹងទៅយើងស្គីសុខសบายហើយបងអូនប្រុសអត់មានអីកើតទេតែឥឡូវគាត់បងស្ងាត់ស្ងាត់ព្រោះខ្ញុំសុខសមាទៅគាត់ច្រើនដងបើកុំមិនអត់អីហ្នឹងហើយតែលើចឹងតែខ្ញុំមកតាមមេកំពីពុកស៊ីចឹងលោឡាខ្លាំងបោកបាទអាហ្នឹងចឹងហើយយើងផឹកស៊ីឧបនួលោឡាកដាត្រៀនដើម្បីតែមនុស្សហ្នឹងក៏គេផ្អើលដែរមិនបាច់ចាំទៅដល់ព្រលឹងវិញ្ញាណមែនទេអរគុណណាស់បងអូនប្រុសណាដែលបានចែករំលែកការប៉ិតជូនពរសុខសប្បាយសិរីសួស្តីសំឡេងល្អបាទបាទបងអរគុណច្រើនអ្នកភីបងអរគុណច្រើនបាទអរគុណបងអូនបាទបងប្អូនប្រិមត្តស្ដាប់ជាទីមេត្រីនេះគឺជារឿងរ៉ាវមួយទៀតដែលកើតមានសម្រាប់បងអូនដែលបានជួទស្សនៈអាស្រ័យនៅចឹងដូចខ្ញុំតែតែនិយាយអញ្ចឹងហើយយើងជឿមជឿនឹងការយល់ឃើញរឿងខ្លួនទេក៏ប៉ុន្តែអ្វីដែលយើងនៅទីកន្លែងណាក៏ដោយយើងតែតែមានការសុំនៅការរស់នៅឲ្យមានក្តីសុខសូមឲ្យជួយថែរក្សាសូមអីអីចឹងទៅពួកកន្លែងដែលយើងស្នាក់នៅកន្លែងដែលយើងធ្វើការកន្លែងដែលយើងទៅទីណាទីណីហ្នឹងគឺតែតែមានហើយអ្នកថែរក្សាណារហូតដល់កន្លែងខ្លះក៏យើងរស់នៅទៅសុខសប្បាយមិនមានអីកើតឡើងដោយសារតែយើងប៉ុន្តែបាត់នៃការជឿទាំងអស់ហ្នឹងបាទកន្លែងខ្លះទៀតហ្នឹងក៏យើងនៅមិនបានដោយសារតែយើងទៅនៅបាទមិនបានគេហៅថាគ្រប់ប្រតិបត្តិអីផ្សេងផ្សេងទៅវាអាចតែយើងជប់នេះជប់នោះឬក៏ឃើញនេះឃើញនោះទៅធ្វើឲ្យយើងនៅមិនបានក្តីសុខអីចឹងជាដើមបាទអញ្ចឹងបានខ្ញុំចង់និយាយថាយើងជាខ្មែរយើងជឿទៅរឿងរ៉ាវអស់នឹងបាទហើយអ្នកដែលក៏មិនជឿក៏មិនខុសដែរគណាមិនខុសទេប៉ុន្តែខ្ញុំគាត់តែចង់បញ្ជាក់ថាកុំប្រមាថកុំធ្វើខ្លាំងអូអ្នកខ្លះអើមិនជឿទេណែមានខ្ញុំស្គាល់ខ្ញុំស្គាល់គាត់គាត់នឹងមិនជឿមែនហើយឌឺណាគាត់មិនតែឌឺអីអាក្រក់គាត់គាត់តែឌឺរឿងរ៉ាវនឹងព្រោះគាត់មិនដែរជួផងហើយគាត់មិនជឿសត្វសាតហ្មងប៉ុន្តែឌឺវាខាងនិយាយមែនបន្លំណាតាំងឲ្យចង់ឃើញណាបាទឥឡូវហ្នឹងហើយចង់ឃើញចង់អីដល់ថ្ងៃហ្នឹងឃើញបាទជាក់ស្ដែងមានអី
បាទខមកខ្ញុំទាំងកដាត្រីដូចយខ្ទង់ម៉ោងប្រហែលម៉ោង3បាទមកប្រាប់អីចឹងទៅនេះបាទតែគាត់គាត់តែមិនជឿគាត់គាត់ថាគាត់ឃើញចឹងមែនបាទអាហ្នឹងវាវាកាប់ប៉ុណ្្នឹងកន្លែងដែលយើងរស់នៅទីកន្លែងដែលយើងគ្រប់សក្ការៈបូជាកន្លែងណាដែលអីយើងប្រយ័ត្នប្រយែងឲ្យមែនទែនពួកខ្ញុំកណាខ្លួនឯងផ្ទាល់នេះក៏ជាអ្នកជួបនៅរឿងរ៉ាវអភិនិហាឃើញផ្ទាល់នឹងភ្នែកដែលពីមុនមកខ្ញុំកណាគិតថាវាមិនអាចកើតមានបានទេហើយក៏មិនអាចទៅរួចដែរអារឿងអស់ហ្នឹងព្រោះហើយវាវាស្ថានភាពជាក់ស្ដែងដែលខ្ញុំឃើញនឹងមនុស្សហ្នឹងវាអញ្ចឹងទៅហើយវានៅថ្ងៃទៅអីក៏ប៉ុន្តែដោយសារតែត្រូវមាត់បន្តិចណាបានអំមួយនឹងគាត់និយាយឲ្យត្រូវបន្តិចបប្រតិបត្តិការនិយាយមនុស្សនឹងគឺចាប់ផ្ដើមចេះស្រេកទឹកចេះលៀនដាតមករួញដាតទៅហើយនៅថ្ងៃស្លាប់នឹងពួកមនុស្សយើងលោកដឹងហើយប្រិមិត្តយើងដឹងហើយតែរួញដាតនៅថ្ងៃស្មាត់ទោត្រៀមក្រាមបញ្ជុះតែប៉ុណ្្នឹងទេណាចាប់ផ្ដើមចេះលៀនលៀនលៀនដាតស្រេកទឹកត្រូវការទឹកត្រូវអីនិយាយបានបានបាទដល់ទៅពេលនិយាយទៅថានឹងទៅលាបំណន់ដោយសារគាត់ទៅនេះទៅនោះអីទៅក៏បានជីជីចឹងទៅមែនទៅអាហ្នឹងខ្ញុំបាត់ជើងសព្រៀតមើលទៅបើកភ្នែកក្លោតក្លោតអូអាហ្នឹងបានថាណាបងប្អូនមែនចេះតែយើងនិយាយឲ្យតែវាព្រោះស្ដាប់ទេមិនមែនចង់បានការឲ្យបងប្អូនចំណាយពេលវេលាស្ដាប់ទៅអញ្ចឹងទេអត់ទេខ្ញុំជឿថាតើការពិតមិនយើងនិយាយអ្នកដែលគាត់ជឿគាត់ស្ដាប់ជាពេលវេលាដែលគាត់ចំណាយនឹងត្រូវបាទបើថាមិនទេក៏បិទវិទ្យុទៅបាទអ៊ីនធឺណិតទៅសម្រាប់វាមានប្រយោជន៍ជាងបាទនឹងពីការប៉ັດខ្ញុំចង់ចែកលេងចឹងបាទចឹងបងប្អូនពិចារណាទៅតាមនឹកណាកុំប្រមាទកុំក្លាហានណាព្រោះទៅទីណាទីណីធ្វើអីមួយយើងកុំសំយុយើងចេះប្រយ័ត្នប្រយែងយើងចេះតមត់តមកយើងត្រូវមើលគ្រប់ជ្រុងជ្រោយណាហើយខ្ញុំច្រើនតែនិយាយជម្រាបជូនបងប្អូនអំពីជនជាតិកបាខាងវៀតណាមនេះគេដោយក៏ជឿដែរជឿគ្រូជឿអីដែរហ្នឹងដូចតែយើងនៅអាស៊ីណាបាទប្រហែលក្រុមខ្ញុំឃើញកម្ពុជាទៅបាទដើម្បីគាត់ចង់ដឹងចង់អីសុំក្តីសុខអីអីធ្វើអីអីផ្សេងផ្សេងអញ្ចឹងទៅយើងឃើញបាទអញ្ចឹងនេះគឺខ្ញុំក្រាន់តែចង់លើកយកឲ្យបងប្អូនប្រិមត្តស្ដាប់យើងបានជ្រាបបានដឹងអំពីរឿងរ៉ាវខ្លះខ្លះអ្វីដែលខ្ញុំសង្កត់ធ្ងន់អំពីរឿងរ៉ាវចូលព្រលឹងវិញ្ញាណថ្ងៃនេះតែខ្ញុំបាននិយាយកាលពីម៉ោងទី1តាព្រលឹងវិញ្ញាណនៃការចូលសន្ធិដ្ឋនឹងទៅលើមនុស្សយើងនឹងគឺពិតជាមានមែនបាទដែលអ្នកដែលកើតមាននឹងពីមុនមកគាត់មិនមានកម្រងថាគាត់បែបនឹងទេហើយក៏ជាមនុស្សសាមញ្ញធម្មតាទូទៅទេប៉ុន្តែព្រលឹងវិញ្ញាណនៅទីតាំងកន្លែងណាមួយដែលគាត់បានទៅនៅទីនឹងឬក៏គាត់ធ្វើកន្លែងនឹងការកន្លែងនឹងអីជាដើមនឹងបែរជាមកចាប់គាត់យកគាត់សម្រាប់ធ្វើជារូបដើម្បីឲ្យគាត់នឹងបានចូលសន្ធិដ្ឋអីចឹងឯងនេះហើយដែលធ្វើឲ្យគាត់ប្រែក្លាយពីមនុស្សសាមញ្ញទៅជាមនុស្សដែលមានគេថាព្រលឹងវិញ្ញាណសន្ធិដ្ឋហើយអាចជួយទៅដល់អ្នកផ្សេងផ្សេងបានតាមរយៈការស្នើចង់ដឹងចង់អីមួយណាបានអញ្ចឹងបាទអស់លោកស្រីដែលនេះកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រី
ហើយកម្មវិធីរបស់យើងបើសិនជាមានការចូលរួមយើងនឹងបន្តភ្ជាប់ជូនបន្ថែមដោយសារតែពេលវេលាយើងចិត្ត10ម៉ោងហើយសល់តែប្រហែលនាទីទៀតតែប៉ុណ្ណោះហើយពេលវេលានឹងខ້ອຍខ្លីខ្លាំងណាស់បាទ2ម៉ោងនេះកັບផ្សាយហាក់បីដូចជាលឿនមែនទែនលឿនអញ្ចឹងខ្ញុំកណានឹងភ្ជាប់ការចូលរួមបន្តទៀតដោយសារតែមានការចូលរួមហើយបាទនៅសូមភ្ជាប់ហៅជំរាបសួរចូលនិយាយចូលមកអរគុណបងអូនទូរស័ព្ទពីខាងណាដែរអូនហៅទៅក្នុងរៀនរបស់ដែរដាច់មុននឹងបងអូមានអីចូលរួមបន្ថែមបាទចូលរួមដែរអូនលេងថាចង់ចូលរួមគាំទ្របងថានេះបងក៏មានរឿងណាអញ្ចឹងបងបាទអូនចង់និយាយថាតើបងអូនស្លាប់ហ៎បងអូអពុកស្លាប់ណោះអពុកបងអូនស្លាប់តាំងពីឆ្នាំ2009បងអាយុ6ឆ្នាំឥឡូវ26បាទគឺថារហូតដល់ពេលនេះយុវ26ឆ្នាំបាទអញ្ចឹងគាត់ស្លាប់តាំងពីឆ្នាំ2009ខ្ញុំនៅក្មេងហ្នឹងអញ្ចឹងខ្ញុំលើម្ដាយខ្ញុំថាតាមមុនបន្តថ្ងៃហ៎បងបាទហើយគាត់ក្រោយពីបន្តថ្ងៃដែរគឺគាត់មកបងអូអើគាត់ដឹងថាខ្ញុំខ្លាចអានេះខ្ញុំនិយាយនេះបាត់ឲ្យតែបាញ់ចំកណ្ដាលក្បាលបងអត់ខកទេណាបាទអឺគាត់ដឹងថាខ្ញុំខ្លាចហើយខ្ញុំនឹងកូនទៅអស់តែខ្ញុំហ្នឹងហើយបើខ្ញុំទៅគេអាយុប៉ុណ្ណេះហើយបងអពុកខ្ញុំមិនក្មេងទេគាត់មកជាងហើយតែគាត់ខ្ញុំនិយាយថាគាត់ស្រាប់ហ្នឹងគាត់អាយុ67 68បាទអញ្ចឹងអឺបងគាត់ទៅ2009ហើយដល់2019 10ឆ្នាំអញ្ចឹងអឺ2009ហើយដល់2019ណាអាម្ដាយខ្ញុំមកដែរយល់ថាប្រទេសប៉ុន្តែបើសិនជាអឺតាមសម្រាប់ថ្ងៃថ្មីគឺម្ដាយបងនិយាយថាមកក្លិនស្អុយតែឲ្យហើយឆន់ណាពូឲ្យឆន់នោះព្រោះបងថាម្ដាយខ្ញុំក៏គាត់ឆ្លាប់ដែរតែដល់ពេលគាត់ឆ្លាប់ក្រោយពីឪពុកខ្ញុំអញ្ចឹងគាត់មកបញ្ចូលឆ្លាប់ព្រោះឪពុកខ្ញុំមិនឃើញមកឪពុកខ្ញុំគាត់ឲ្យម៉ែខ្ញុំឃើញព្រោះដឹងថាម៉ែខ្ញុំអត់ខ្លាចកាលពីបាយអពតមករស់នៅទឹកដីក្រុងរាសេនុកហ្នឹងលោកអើបងច្រឡំអឺខ្ញុំចង់និយាយថាបើសិនជាម្ដាយខ្ញុំខ្លាចមែនហ៊ាននៅតាំងពីមកភូមិមានតែគាត់ទេអញ្ចឹងអឺនិយាយថាឪពុកខ្ញុំគាត់ដឹងរស់នៅមួយគ្នាតែដឹងហើយអញ្ចឹងពុកម៉ែបងអូនត្រូវចាំថាព្រលឹងញាណពិតជាមានមែនហើយអ្នកដែលស្លាប់ហើយខ្ញុំគិតថាអឺយើងមិនអាចមិនមានព្រលឹងញាណពេញពីក្នុងខ្លួនណាបងនេះពិតជាមានមែនម្ដាយខ្ញុំនិយាយថានេះព្រលឹងអីឡើយមកអើតែខ្ញុំមិនដឹងឃើញអត់ទេចូលបាត់ឲ្យថាខ្ញុំឃើញនៅដល់អញ្ចឹងខ្ញុំថាងាប់ហ่ะគាត់ដឹងថាខ្ញុំខ្លាចអញ្ចឹងបានអត់ក៏អត់ឃើញអញ្ចឹងវារឿងនោះមានតែប៉ុណ្្នឹងឯងបងបាទខ្ញុំមានតែប៉ុណ្្នឹងអរគុណច្រើនជម្រាបបងអរគុណសុខសប្បាយណាបងអូនណាសំឡេងល្អបាទសេរីសុខស្ដីបាទបងប្អូនប្រិមែនស្ដាប់ជាទីមេត្រីនេះក៏បានរៀបរាប់លើកឡើងអំពីព្រលឹងវិញ្ញាណពុកដែលបានអាចឲ្យឋានទៅហើយពេលខ្លះការស្លាប់របស់មនុស្សហើយដូចខ្ញុំតែងតែជម្រាបជូនបងប្អូនអញ្ចឹងហើយយើងចង់ក្រោយបន្តិចចុះបាទទី1គឺយើងស្លាប់តាមចិត្តាកម្មបាទន័យថាកំឡុងបនផលយើងបានប្រពន្ធណាយើងបានប្រពន្ធនឹងបាទន័យថាកើតចាស់ឈឺស្លាប់តាមបែបធម្មជាតិបាទដល់ពេលវេលាហើយពេលខ្លះក៏ស្លាប់ដោយឧបទ្ទវហេតុផ្សេងៗអីជាងជាដើមនិយាយរួមគឺយើងបានសាងមកប៉ុណ្ណឹងទៅវិញហើយការដែលស្លាប់ទៅរបស់មនុស្សយើងម្នាក់ៗគឺទៅប៉ុណ្ណាប
ប៉ុណ្្នឹងហើយហើយទោះបីជាប៉ុណ្ណាមានបានប៉ុណ្ណាមានក្រគឺទៅតែបើប៉ុណ្្នឹងទីបានហើយខ្ញុំទីនេះក៏អាចថាទាញអារម្មណ៍ផ្លូវចិត្តអ្នកស្ដាប់លោកស្រីអ្នកកញ្ញាក៏ថាធ្វើអ្វីដែលល្អសម្រាប់ខ្លួនឯងនៅពេលណាដែលយើងធ្វើល្អអារម្មណ៍យើងក៏សុបាយចិត្តទៅតាមនឹងមិនចឹងទេបងប្អូនណានៅពេលណាដែលយើងធ្វើសេចក្តីល្អយើងមិនទៅធ្វើអីមួយដែលប៉ះពាល់ទៅដល់អ្នកដតីមិនធ្វើរឿងអាក្រក់អ្នកដតីមិនធ្វើនៅអំពើឆក់ប្លន់កុហកបោកប្រាស់គេអាសេចក្តីសុខផ្លូវចិត្តហ្នឹងវាប្រៀបបីដូចជាឱសថមានពីក្នុងខ្លួនរបស់យើងចឹងតែសុបាយចិត្តរីករាយគឺយើងវាមិនសូវជាកើតទុកមិនសូវជាគិតច្រើនណាដល់ទៅពេលចាប់ផ្ដើមជាបោកជាកុហកជាអីគេឧទាហរណ៍ចាប់ផ្ដើមគិតថាអញចេះមួយចុះពីរក្រោយទៅមិនបាច់អីចឹងណាកើតអីតគ្នាអីចឹងឧទាហរណ៍ចឹងអត់ដែលសុបាយទេហើយក៏មិនមានសេចក្តីសុខដែលដេកនឹងតកងតាក់ខ្លាអើដល់កងថ្ងាស់គិតដែរវាអញ្ចឹងសេចក្តីសុខគឺកើតឡើងពីខ្លួនឯងដែលប្រព្រឹត្តបាទល្អតាមហ្នឹងមិនល្អគឺទៅតាមហ្នឹងអស់លោកលោកស្រីនៅនេះកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីតាមការយល់ឃើញនិងពិចារណារបស់អស់លោកអ្នករៀងរៀងខ្លួនបាទសូមឲ្យការពិចារណារបស់លោកអ្នកចូលនៅលើមូលដ្ឋានដែលលោកអ្នកគិតថាត្រឹមត្រូវហើយក៏គុំជឿរាល់អ្វីដែលគ្រាន់តែលោកអ្នកឮតហើយមិនបានពិចារណាឲ្យសោះប្រយ័ត្នខាត់បងឬក៏បានមិនល្អសម្រាប់ខ្លួនឯងយើងគ្រាន់តែចូលរួមប៉ុណ្ណឹងដោយសារតែពេលវេលាខ្លីខ្ញុំកណាខ្ញុំបាទអ៊ំកុសលក៏សូមអរគុណអបគុណប្រសងកណាគុណម្ចាស់គ្រប់អង្គដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ការផ្សាយកម្មវិធីពិតរាត្រីរន្ធត់ពីស្ថានីយ៍ Vuthu Video FM របស់យើងនាពេលនេះក៏ត្រូវនឹងរាត្រីនេះដូចគ្នាប្រកេនពរជូនពរបងប្អូនប្រិយមិត្តស្ដាប់ជួបតែសេចក្ដីសុខសប្បាយជោគជ័យគ្រប់ភារកិច្ចការងារហើយជាពិសេសនោះគឺសុវត្ថិភាពទីចិត្តទីឆ្ងាយនៃការធ្វើដំណើររបស់លោកអ្នកមិនថាបងប្អូនខ្មែរឬនៅក្នុងប្រទេសក៏ដូចជាបងប្អូនខ្មែរដែលនៅក្រៅប្រទេសឬក៏បរទេសដែលចេះភាសាខ្មែរចូលចិត្តស្ដាប់ភាសាខ្មែរស្ដាប់កម្មវិធីរាត្រីដូចគ្នាបាទជូនពរសុខសប្បាយជោគជ័យសុវត្ថិភាពហើយខ្ញុំកណាក៏សូមអធិស្ឋានសុំទោសនៅរកកំហុសឆ្គងទាំងឡាយដែលកើតមាននៅក្នុងកម្មវិធីដោយអចេតនាផងដែរហើយយើងនឹងបន្តជួបគ្នានៅពេលក្រោយទៀតតាមពេលនឹងមកដល់ដែរនៃការផ្សាយផ្ទាល់បន្តគណៈពេលនេះខ្ញុំកណាខ្ញុំបាទអ៊ំកុសលក៏សូមអនុញ្ញាតក្រាបថ្វាយបង្គំលានិងសូមជម្រាបលាត្រឹមតែប៉ុណ្ណេះសិនរាត្រីសួស្តីបាទ